ជម្រាបសួរលោកលោកស្រីនិងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង7យប់កម្មវិធីព័ត៌មានដោយអឹមរចនាក្រសួងមហាផ្ទៃរំលឹកជាថ្មីដល់បកប្រឆាំងឲ្យគ្រប់ច្បាប់បាតកម្មលោកសំរាំងស៊ីក្រុងជួបមន្ត្រីជាន់ខ្ពស់នៃអង្គការសហប្រជាជាតិនៅបូរីញូវយ៉កអាមេរិកប្រកាសលុបចោលជំនួបកម្ពុជាអូបាម៉ាពូទីនដែលក្រុងធ្វើនៅខែកញ្ញាខាងមុខភូមិរំលឹកខួបចលនាបះបោរនៅភូមិឆ្នាំ1988 RFI ក្រសួងមហាផ្ទៃបានចេញលិខិតប្រមានជាថ្មីទៀតនៅថ្ងៃប្រហោះនេះដល់មេដឹកនាំបកប្រឆាំងថាគណៈបកនេះត្រូវគ្រប់ច្បាប់បាតកម្មនិងទទួលខុសត្រូវចំពោះមុខច្បាប់ក្នុងករណីដែលមានអំពើហិង្សាកើតឡើងដោយសារបាតកម្មប៉ុន្តែគណៈបកប្រឆាំងវិញអះអាងថាគឺក្រសួងមហាផ្ទៃទេដែលជាអ្នកទទួលខុសត្រូវចំពោះអំពើហិង្សាសូមអញ្ជើញស្ដាប់ប៉ែនបូណាលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងក្នុងនាមគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតបានសរសេរលិខិតមួយច្បាប់ទៀតនៅថ្ងៃប្រហោះទី8សីហានេះដើម្បីរំលឹកឲ្យគណៈបកប្រឆាំងគោរពច្បាប់បាតុកម្មនៅក្នុងលិខិតទៅកាន់លោកសំរៀងស៊ីប្រធានគណៈបកសង្គ្រោះជាតិលោកសខេងបានបញ្ជាក់ថានៅក្នុងពិធីសំណេះសំណាលដើម្បីថ្លែងអំណរគុណដល់អ្នកបោះឆ្នោតនៅទីក្រុងភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តមួយចំនួនដែរលោកសំរៀងស៊ីតែងតែអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមមហាបាតុកម្មតវ៉ាប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតដូច្នេះលោកបានរំលឹកដល់មេដឹកនាំបកប្រឆាំងរូបនេះឲ្យគោរពបទបញ្ញត្តិនានានៃច្បាប់ស្ដីពីការធ្វើបាតុកម្មដោយសន្តិវិធីទន្ទឹមនឹងនោះដែររដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានព្រមានទុកជាមុនថាក្នុងករណីដែលមានអំពើហិង្សាកើតឡើងហើយដែលឈានដល់ការបំផ្លិចបំផ្លាញសន្តិសុខជាតិបំផ្លាញទ្រព្យសម្បត្តិសាធារណៈទ្រព្យសម្បត្តិឯកជនឬក៏ធ្វើឲ្យខូចសណ្ដាប់ធ្នាប់សាធារណៈនោះអ្នកដឹកនាំបាតុកម្មនិងអ្នកប្រព្រឹត្តល្មើសត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ប៉ុន្តែលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះថាច្បាប់បាតុកម្មមិនបានចែងឲ្យអ្នកដឹកនាំបាតុកម្មទទួលទោសនោះទេពោលគឺអ្នកណាប្រព្រឹត្តខុសអ្នកនោះត្រូវទទួលខុសត្រូវបើយោងតាមលោកយឹមសវណ្ណគណៈបកប្រឆាំងមិនដែលមានចេតនាចង់ធ្វើបាតុកម្មទេក៏ប៉ុន្តែលោកបញ្ជាក់ថាប្រសិនបើបញ្ហាអយុត្តិធម៌គ្មានដំណោះស្រាយប្រជាពលរដ្ឋខ្មែរក៏មិនអាចអោបដៃសុខចិត្តឲ្យគេជិះជាន់នោះដែរយ៉ាងណាក៏ដោយលោកបញ្ជាក់ថាបើទោះជាមានបាតុកម្មកើតឡើងមែននោះក៏បាតុកម្មនោះធ្វើឡើងដោយសន្តិវិធីតែប៉ុណ្ណោះតែបើមានអំពើហិង្សាក្រសួងមហាផ្ទៃគឺជាអ្នកទទួលខុសត្រូវនេះបើយោងតាមលោកយឹមសវណ្ណគូបញ្ជាក់ថានេះគឺជាលើកទី2ហើយដែលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានសរសេរលិខិតទៅកាន់លោកសំរៀងស៊ីដើម្បីរំលឹកអំពីការគោរពច្បាប់បាតុកម្មកាលពីថ្ងៃទី31ខែកក្កដាលោកសខេងក៏បានសរសេរលិខិតរំលឹកមេដឹកនាំបកប្រឆាំងអំពីបញ្ហានេះម្ដងរួចទៅហើយបើទោះជាយ៉ាងណាក៏ដោយគណៈបកប្រឆាំងហាក់នៅតែរក្សាជំហរដដែលគឺមហាបាតុកម្មអាចនឹងកើតមានឡើងប្រសិនបើគ្មានដំណោះស្រាយសមស្របណាមួយចំពោះភាពមិនប្រក្រតីក្នុងពេលបោះឆ្នោតទីនោះប្រធានគណៈបកប្រឆាំងលោកសំរងស៊ីបានប្រកាសតាមទំព័រ Facebook របស់លោកនៅថ្ងៃប្រហោះនេះថាលោកគ្រងជួបមន្ត្រីជាន់ខ្ពស់នៃអង្គការសហប្រជាជាតិនៅបូរីញូវយ៉កនៅដើមសប្តាហ៍ក្រោយដើម្បីពិគ្រោះពីបញ្ហាបោះឆ្នោតនៅកម្ពុជាគូបញ្ជាក់ថាលោកសំរងស៊ីបានសរសេរលិខិតមួយទៅអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមុនហើយនៅក្នុងលិខិតចុះថ្ងៃទី5សីហាដែលទើបតែត្រូវបានគេផ្សព្វផ្សាយនៅថ្ងៃនេះលោកសំរងស៊ីបានស្នើឲ្យលោកបានគីមុនបញ្ជូនអ្នកជំនាញក្នុងនាមជាអ្នកសង្កេតការមកចូលរួមក្នុងគណៈកម្មការចម្រុះវិដំឡៃអំពីសុពលភាពនៃលទ្ធផលនៃការបោះឆ្នោតនីតិកាលទី5នៅកម្ពុជាប្រធានគណៈបកសង្គ្រោះជាតិបានរៀបរាប់ប្រាប់លោកបានគីមុនថាគណៈបកសង្គ្រោះជាតិរបស់លោកនិងអង្គការជាតិអន្តរជាតិនានាបានច្រានចោលលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតដែលប្រកាសដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសំរងស៊ីបន្តថាភាពមិនប្រក្រតីជាច្រើនបានធ្វើឲ្យលទ្ធផលបោះឆ្នោតនោះមិនតំណាងឲ្យឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរឡើយគេនៅមិនទាន់ឃើញការឆ្លើយតបបែបណាពីលោកបានគីមុននៅឡើយទេករណីបំផ្លោងចោលគ្រាប់ផ្ទុះក្រោយថ្ងៃបោះឆ្នោតបានកើតឡើងជាលើកទី2ហើយគ្រាប់កំភ្លើងប្រភេទ M79 ចំនួន2គ្រាប់ត្រូវបានប្រជាពលរដ្ឋក្នុងសង្កាត់ផ្សារដេប៉ូ1ប្រទះឃើញនៅមុខផ្ទះរបស់ខ្លួននៅព្រឹកមិញនេះសមត្ថកិច្ចបានយកគ្រាប់កំភ្លើងដែលមានប្រសិទ្ធភាពនេះទៅរក្សាទុកហើយនេះជាករណីទី2ហើយនៅក្រៅថ្ងៃបោះឆ្នោតដែលតាក់ទងនឹងការបំផ្លោងចោលគ្រាប់ផ្ទុះបន្ទាប់ពីមានករណីផ្ទុះគ្រាប់កាយឆ្នៃមួយនៅក្បែរសាលាដំបងរាជធានីភ្នំពេញប៉ូលីសនៅមិនទាន់រកឃើញជនបង្កដែលបានដាក់គ្រាប់ផ្ទុះទាំងនោះនៅឡើយទេដោយសារតែស្ថានភាពក្រៅថ្ងៃបោះឆ្នោតនៅតែអាប់អួរ
ព្រះមហាក្សត្រព្រះបាទព្រះបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជសារមួយដើម្បីអំពាវនាវឲ្យគណៈបកនយោបាយជាប់ឆ្នោតទាំងពីរសប្តាហ៍ព្យាយាមដោះស្រាយបញ្ហាដោយសន្តិវិធីព្រះមហាក្សត្រក៏បានមានព្រះរាជអង្ការអំពាវនាវដល់ប្រជានុរាស្ត្រឲ្យរក្សាភាពស្ងប់ស្ងៀមផងដែរក្រោយពីមានព្រះរាជសាររបស់ព្រះមហាក្សត្រដំណាងគណៈបកនយោបាយទាំងពីរព្រមទាំងក្រុមអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាផងពួកគេបានស្វាគមន៍ព្រះរាជសារនេះប៉ុន្តែដំណាងគណៈបកសង្គ្រោះជាតិនៅតែជំរុញឲ្យស្ថាប័នពាក់ព័ន្ធដោះស្រាយសំណើរបស់ពួកគេគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគចបវិញនៅថ្ងៃនេះបានប្រកាសឲ្យដឹងពីការទទួលរបាយការណ៍ស្ដីពីភាពអិនប្រក្តីជារបាយការណ៍ដែលបានលើកឡើងដោយភាគីពាក់ព័ន្ធនឹងការបោះឆ្នោតបានដាក់នៅគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតឬគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតាមពេលកំណត់គចបឲ្យដឹងទៀតថាខ្លួនបានទទួលរបាយការណ៍ទាំងនោះមកពីគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ្វុនស៊ុនពេជ្រអញ្ញាធននិងប្រជាពលរដ្ឋហើយបច្ចុប្បន្ននាយកដ្ឋានជំនាញកំពុងប្រមូលផ្ដុំនិងរៀបចំឯកសារទៅតាមករណីនៃភាពអិនប្រក្តីដែលមាននៅក្នុងរបាយការណ៍ចំណែកក្រុមនិស្សិតសហគមន៍និងអង្គការមិនមែនរដ្ឋាភិបាលចំនួន25ជ្រកក្រោមស្លាកសញ្ញាក្រមការងារស្ត្រីដើម្បីទាំងអស់គ្នាបានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃនេះសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះការថយចុះនៃចំនួនស្ត្រីជាប់ឆ្នោតជាតំណាងរាស្ត្រសម្រាប់នីតិកាលទី5សេចក្តីថ្លែងការណ៍រួមខាងលើបានលើកឡើងពីលទ្ធផលក្រៅផ្លូវការរបស់អង្គការ Confrel កាលពីថ្ងៃទី29កក្កដាដែលបានរកឃើញថាស្ត្រីជាប់ឆ្នោតជាសមាជិកសភាមានចំនួនតែ16រូបស្មើនឹង 13% នៃចំនួនអ្នកជាប់ឆ្នោតស្ត្រីបុរសសរុបតួលេខនេះបានបង្ហាញឲ្យឃើញថាចំនួនស្ត្រីជាប់ឆ្នោតមានការថយចុះពី 14.63% នៅនីតិកាលទី4ឆ្នាំ2008មកត្រឹម 13% នៅនីតិកាលទី5ឆ្នាំ2013នេះក្រុមការងារស្ត្រីដើម្បីទាំងអស់គ្នាតាមរយៈសេចក្តីថ្លែងការណ៍នោះបានជូនជាយោបល់ទៅរាជរដ្ឋាភិបាលនិងគណៈបកនយោបាយឲ្យដាក់បញ្ចូលបេក្ខជនស្ត្រីដែលនៅលេខរៀងខាងក្រោមឬបំរុងឲ្យបានជាប់ជាតំណាងរាស្ត្រនីតិកាលទី5នេះនៅពេលដែលអ្នកជាប់ឆ្នោតជាស្ត្រីឬបុរសទៅកាន់តំណែងក្នុងរដ្ឋាភិបាលឬលាលែងចេញពីតំណែងជាមួយគ្នានោះក្រុមការងារស្ត្រីដើម្បីទាំងអស់គ្នាក៏បានលើកទឹកចិត្តឲ្យរាជរដ្ឋាភិបាលបង្កើនចំនួនស្ត្រីជាថ្នាក់ដឹកនាំនិងតួនាទីធ្វើសេចក្តីសម្រេចនៅក្នុងក្រសួងស្ថាប័ននីមួយៗផងដែរដោយគិតចាប់ពីតួនាទីជាអនុរដ្ឋលេខាធិការរដ្ឋលេខាធិការរដ្ឋមន្ត្រីនិងឧបនាយករដ្ឋមន្ត្រីឲ្យបានយ៉ាងតិច 30% ដើម្បីឆ្លើយតបទៅតាមគោលដៅអភិវឌ្ឍសហសវត្តកម្ពុជាក្នុងឱកាសនៃការរំលឹកខួបលើកទី19នៃទិវាអន្តរជាតិជនជាតិភាគតិចពិភពលោកថ្ងៃទី9សីហាវេទិកាអង្គការមិនមែនរដ្ឋាភិបាលកម្ពុជាបានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាយកចិត្តទុកដាក់ទៅលើជនជាតិភាគតិចជនជាតិភាគតិចដែលត្រូវបានទទួលការគោរពសិទ្ធិដោយពលរដ្ឋដទៃនិងគ្មានការរើសអើងព្រមទាំងធានាឲ្យមាននិរន្តរភាពនៃការរស់នៅខណៈដែលពួកគេកំពុងទទួលរងការគំរាមកំហែងដោយសារតែការអភិវឌ្ឍរដ្ឋមនីការរាយការណ៍លម្អិតវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលបានអំពាវនាវឲ្យរដ្ឋាភិបាលអនុវត្តច្បាប់និងគោលការណ៍នៃការការពារជនជាតិភាគតិចឲ្យបានកាន់តែល្អប្រសើរជាងមុនពិសេសច្បាប់នៃការប្រើប្រាស់ដីធ្លីការអំពាវនាវនេះត្រូវបានធ្វើឡើងនៅថ្ងៃទី8សីហានេះក្នុងឱកាសនៃការរំលឹកខួបលើកទី19នៃទិវាអន្តរជាតិជនជាតិភាគតិចក្នុងពិភពលោក9សីហាដើម្បីគាំទ្រដល់និរន្តរភាពនៃការរស់នៅរបស់ជនជាតិភាគតិចវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលបានស្នើឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់លើកិច្ចការសំខាន់ៗដែលរួមមានអនុវត្តឲ្យបានម៉ឺងម៉ាត់នៅច្បាប់ស្ដីពីសិទ្ធិដីធ្លីរបស់ជនជាតិភាគតិចនិងបង្កើនល្បឿននៃការចុះបានកម្មសិទ្ធិដីធ្លីនៅតាមឃុំសង្កាត់សេចក្តីប្រកាសរបស់វេទិកានៃអង្គការមិនមែនរដ្ឋាភិបាលបានឲ្យដឹងថាមកដល់ពេលនេះមានតែសហគមន៍ជនជាតិភាគតិចចំនួន8ប៉ុណ្ណោះដែលទទួលបានប័ណ្ណកម្មសិទ្ធិដីធ្លីរីឯសហគមន៍ជាង100សហគមន៍ទៀតមិនទាន់ទទួលបាននោះទេរដ្ឋាភិបាលក៏គួរតែបង្កើនការផ្សព្វផ្សាយដល់ជនជាតិភាគតិចដើម្បីឲ្យពួកគាត់យល់អំពីការចុះបញ្ជីដីធ្លីនិងការការពារដីរបស់ពួកគាត់ប្រឆាំងនឹងការអភិវឌ្ឍដែលគ្មានការអនុញ្ញាតពីច្បាប់និងអនុវត្តផែនការការពារតំបន់ព្រៃសហគមន៍និងតំបន់ការពារផ្សេងៗឲ្យបានកាន់តែឆាប់រហ័សក្រៅពីនេះរដ្ឋាភិបាលគួរតែបង្កើតឲ្យមានការផ្លាស់ប្ដូរយោបល់គ្នាជាមួយសង្គមស៊ីវិលនិងអង្គការមិនមែនរដ្ឋាភិបាលក្នុងការកែលម្អវិធានការសេដ្ឋកិច្ចនិងវិធានការច្បាប់ក្នុងការការពារសិទ្ធិរបស់ជនជាតិភាគតិចលោកឈិតសំអាតនាយកប្រតិបត្តិវេទិកាអង្គការមិនមែនរដ្ឋាភិបាលកម្ពុជាបាននិយាយថា
ការរស់នៅរបស់បងប្អូនជនជាតិភាគតិចចំនួន24ជនជាតិដែលរស់នៅក្នុងខេត្តចំនួនយ៉ាងតិច15ខេត្តជុំវិញប្រទេសកម្ពុជាពឹងផ្អែកទាំងស្រុងលើធនធានធម្មជាតិនិងព្រៃឈើក៏ប៉ុន្តែការគម្រាមកំហែងដល់លទ្ធភាពនៃការទទួលបានសិទ្ធិដីធ្លីនិងការធានាសុវត្ថិភាពសេដ្ឋកិច្ចកាន់តែកើនឡើងដូច្នេះយើងទាំងអស់គ្នាត្រូវតែរួមដៃគ្នាការពារសិទ្ធិសេរីភាពរបស់បងប្អូនជនជាតិភាគតិចមានពិព័រណ៍អន្តរជាតិចំនួន2កំពុងតែប្រព្រឹត្តទៅនៅកម្ពុជានៅចុងសប្តាហ៍នេះមួយជាពិព័រណ៍ឧស្សាហកម្មគ្រឿងយន្តកម្ពុជាអន្តរជាតិនិងមួយទៀតជាពិព័រណ៍ឧស្សាហកម្មសម្លៀកបំពាក់និងវាយនៈភ័ណ្ឌកម្ពុជាអន្តរជាតិដែលប្រព្រឹត្តទៅរយៈពេល4ថ្ងៃគឺចាប់ពីថ្ងៃទី8ដល់ថ្ងៃទី11ខែសីហានៅមជ្ឈមណ្ឌលកោះពេជ្រពិព័រណ៍ទាំងពីរនេះចូលរួមដោយក្រុមហ៊ុនរោងចក្រកាដេនៅកម្ពុជាក្រុមហ៊ុនលក់ម៉ាស៊ីនកែច្នៃផលិតកម្មអាហារក្រុមហ៊ុនផលិតផ្លាស្ទិកម៉ាស៊ីនបោះពុម្ពលក់គ្រឿងបន្លាស់ម៉ាស៊ីនក្រុមហ៊ុនលក់គ្រឿងបន្លាស់យានយន្តគ្រឿងយន្តកសិកម្មព្រមទាំងក្រុមហ៊ុននាំចូលសម្ភារៈនិងឧបករណ៍ពេទ្យជាដើមយើងផ្ដើមព័ត៌មានអន្តរជាតិដោយនាយកអំពីប្រទេសអាមេរិកអាមេរិកបានប្រកាសលុបចោលជំនួបកម្ពុជាអូបាម៉ាពូទីនដែលគ្រោងធ្វើនៅក្នុងអំឡុងជំនួប G20 នៅរុស្ស៊ីនៅខែកញ្ញាខាងមុខការលុបចោលជំនួបកម្ពុជាទ្វេភាគីនេះធ្វើឡើងក្រោយពីរុស្ស៊ីបានផ្ដល់សិទ្ធិជ្រកកោននយោបាយបណ្ដោះអាសន្នដល់ Edward Snowden លោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានលម្អិតជុំវិញបញ្ហានេះនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលនឹងចាក់ផ្សាយជូនលោកអ្នកនាពេលប៉ុន្មាននាទីខាងមុខតាក់ទងនឹងអាមេរិកដដែលកាលពីថ្ងៃពុធម្សិលមិញលោកអូបាម៉ាបានប្រកាសឲ្យដឹងថាអាមេរិកនឹងបញ្ជូនជំនួយបន្ថែមគិតជាទឹកប្រាក់ប្រមាណ$195,000,000ទៅឲ្យក្រុមឧទាមសេរីប្រមុខរដ្ឋអាមេរិករូបនេះក៏បានគូបញ្ជាក់ឲ្យដឹងផងដែរថាចាប់តាំងពីវិបត្តិនៅសេរីចាប់ផ្ទុះឡើងកាលពីខែមីនាឆ្នាំ2011រហូតមកទល់នឹងពេលនេះជំនួយរបស់អាមេរិកទៅឲ្យក្រុមឧទាមសេរីបើគិតជាជំនួយចុងក្រោយនេះទៀតមានទំហំទឹកប្រាក់ជាង$10,000,000ហើយមន្ត្រីអង្គការសហប្រជាជាតិអាណេះវិញបានប្រកាសឲ្យដឹងកាលពីថ្ងៃពុធម្សិលមិញថាក្រុមអ្នកជំនាញរបស់អង្គការសហប្រជាជាតិនឹងទៅដល់ប្រទេសប៉ាណាម៉ានៅសប្តាហ៍ក្រោយនេះហើយដើម្បីស៊ើបអង្កេតលើកប៉ាល់របស់កូរ៉េខាងជើងដែលត្រូវបានអាជ្ញាធរប៉ាណាម៉ារកឃើញថាមានដឹកអាវុធរបស់ប្រទេសគុយបាយោងតាមការអាងរបស់ស៊ីលវីលូកាសដែលជាប្រធានគណៈកម្មាធិការទទួលបន្ទុកការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិក្រុមការងាររបស់លោកនឹងពិនិត្យឲ្យច្បាស់ថាតើក្រុមព្យុងយ៉ាងបានបំពានលើទណ្ឌកម្មណាមួយដែរឬក៏អត់យើងបន្តដំណើរទៅប្រទេសចិនទំនាក់ទំនងការទូតរវាងជប៉ុននិងចិនហាក់បានឡើងកម្ដៅនៅថ្ងៃនេះបន្ទាប់ពីរដ្ឋាភិបាលក្រុងតូក្យូបានកោះហៅឯកអគ្គរដ្ឋទូតចិនប្រចាំក្រុងតូក្យូទៅសាកសួរនៅថ្ងៃប្រហ័សនេះដើម្បីឲ្យរដ្ឋាភិបាលចិនធ្វើការពន្យល់ពីករណីកប៉ាល់ចិនជាច្រើនគ្រឿងបានឆ្លងចូលក្នុងដែនទឹកសមុទ្រជប៉ុនជាពិសេសនៅតំបន់ប្រជុំកោះសេនកាគុដែលមានរឿងរ៉ាវដ៏ចម្រូងចម្រាសសម្រាប់ប្រទេសរវាងប្រទេសទាំងពីរព្រមសិនសូលីណាលំអិតព័ត៌មាននេះយោងតាមក្រសួងការបរទេសជប៉ុននាវាល្បាតចិន4គ្រឿងកាលពីថ្ងៃពុធម្សិលមិញបានចូលមកកាន់ដែនទឹកនៃប្រជុំកោះសេនកាគូស្ថិតនៅសមុទ្រចិនភាគខាងកើតហើយនៅថ្ងៃប្រហ័សនេះនាវាទាំងនេះនៅតែមានវត្តមាននៅទីនោះដដែលជប៉ុនបានកោះហៅឯកអគ្គរដ្ឋទូតចិនឲ្យចូលបំភ្លឺពីមូលហេតុដែលនាវាល្បាតទាំងនេះបន្តវត្តមានកាន់តែយូរនៅជុំវិញដែនកោះចំនួនប្រធានកិច្ចការតំបន់អាស៊ីអូសេអានីបានដាក់ពាក្យតវ៉ាពីបញ្ហានេះទៅអ្នកការទូតចិនប៉ុន្តែចិនបានបដិសេធការតវ៉ានេះគូកត់សម្គាល់ថាទំនាក់ទំនងចិននិងជប៉ុនបានធ្លាក់ដុនដាបខ្លាំងចាប់តាំងពីខែកញ្ញាឆ្នាំ2012នៅពេលដែលជប៉ុនទិញយកកោះចំនួន3នៅប្រជុំកោះសេនកាគូដែលចិនដណ្ដើមបូរណភាពដែនដីដែរនោះដាក់ឲ្យក្លាយជាកម្មសិទ្ធិប្រទេសខ្លួនជនជាតិចិនមានការក្តៅក្រហាយខ្លាំងបានធ្វើបាតកម្មហិង្សាអស់រយៈពេល1សប្តាហ៍ប្រឆាំងនឹងទង្វើរបស់ជប៉ុនតាំងពីនោះមកនាវាចិននានាតែងតែចូលមកលុកលុយតំបន់នេះជាប្រចាំដោយសារភាពតានតឹងនេះកាលពីថ្ងៃអង្គារជប៉ុនបានបង្ហាញឲ្យដឹងថាខ្លួនកំពុងសាងសង់នាវាដឹកអូថមភកចៈមួយគ្រឿងប្រវែង248ម៉ែត្រដែលអាចមានតម្លៃទឹកប្រាក់រហូតដល់900លានអឺរ៉ូនាវានេះជានាវាធំបំផុតរបស់ជប៉ុនកាត់ចាប់ពីសម័យសង្គ្រាមលោកលើកទី2មកនាវាដឹកអូថមភកចៈនេះអាចដំណើរការនៅក្រោយឆ្នាំ2015ក្រសួងការពារជាតិចិនបានប្រតិកម្មដែលលើកឡើងថាខ្លួនខ្វាយខ្វល់នឹងការកើនឡើងជាប្រចាំនៃសម្ភារៈយោធាជប៉ុនហើយទង្វើជប៉ុននឹងធ្វើឲ្យប្រទេសជិតខាងជប៉ុននានាបង្កើនការប្រុងប្រយ័ត្នខ្ពស់ថែមទៀតចំណែកនៅប្រទេសវៀតណាមក្បែរខាងវិញអ្នកកាសែតវៀតណាមម្នាក់ដែលបានសរសេរអត្ថបទស៊ើបអង្កេតជុំវិញអំពើពុករលួយនៅវៀតណាមត្រូវបានអាជ្ញាធរចាប់ខ្លួនដោយចាត់ប្រកាសពីបទទទួលសំណូកនេះបើយោងតាមការផ្សាយរបស់បណ្ដាញសារព័ត៌មានរដ្ឋវៀតណាមនៅថ្ងៃប្រហ័សនេះវូថាញ់តុងអ្នកកាសែតវ័យ31ឆ្នាំធ្លាប់ទទួលពានរង្វាន់ជាអ្នកសារព័ត៌មានឆ្នាំនៅក្រុងហូជីមិញកាលពីខែមិថុនាកន្លងទៅក្រោយពីលោកចុះផ្សាយអត្ថបទមួយចំនួនបង្ហាញពីសកម្មភាពប៉ូលីសចរាចរណ៍វៀតណាមដែលទទួលសំណូកពីអ្នកបើកបរឡានទំនើប
ិញធំៗនៅក្នុងក្រុងគូបញ្ជាក់ថាប្រទេសវៀតណាមត្រូវបានអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនចាត់ចំណាត់ថ្នាក់ទីបំផុតខាងសិទ្ធិសេរីភាពសារព័ត៌មានពលគឺវៀតណាមស្ថិតនៅលេខរៀងទី172ក្នុងចំណោមប្រទេស179យើងបិទបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសភូមានៅថ្ងៃប្រហោះនេះរដ្ឋាភិបាលភូមាបកប្រឆាំងភូមានិងជនជាតិភូមារាប់ពាន់នាក់បានជួបជុំគ្នានៅទីក្រុងរ៉ង់ហ្គូនដើម្បីរំលឹកដល់ខួបទី25ឆ្នាំនៃចលនាបះបោរនៅភូមាចលនាបះបោរថ្ងៃទី8កក្កដាឆ្នាំ1988របស់និស្សិតព្រះសង្ឃនិងជនជាតិភូមារាប់សិបម៉ឺននាក់នៅទូទាំងប្រទេសត្រូវបានទាហានភូមាបង្ក្រាបយ៉ាងព្រៃផ្សៃរហូតធ្វើឲ្យមានមនុស្សស្លាប់3000នាក់នេះជាលើកទី1ហើយដែលមានការរំលឹកខួបចលនាបះបោរនេះជាសាធារណៈនៅក្នុងប្រទេសព្រំសឿនសូលីណារីកាពុស្ដាតាំងពីព្រឹកថ្ងៃប្រហោះនេះនៅក្រុងរ៉ង់ហ្គូនប្រទេសភូមាមនុស្សប្រមាណជាង50នាក់បាននាំគ្នាដើរនៅតាមកន្លែងនានាដែលរបបសឹកភូមាធ្លាប់បង្ក្រាបនិស្សិតបះបោរយ៉ាងព្រៃផ្សៃកាលពីឆ្នាំ1988ដើម្បីរំលឹកវិញ្ញាណក្ខន្ធជនរងគ្រោះទាំងនោះសកម្មភាពរំលឹកខួបនៅថ្ងៃនេះនៅមានការចូលរួមពីបកកាន់អំណាចបកប្រឆាំងអ្នកការទូតនានាព្រមទាំងជនជាតិភូមារាប់ពាន់អ្នកផ្សេងទៀតផងដែរការរំលឹកខួបចលនាបះបោរនៅថ្ងៃប្រហ័ននេះសបង្ហាញពីការប្រឹងប្រែងរបស់ភូមាដើម្បីបន្តទិសដៅប្រជាធិបតេយ្យដែលបានបន្សល់ទុកដោយចលនាបះបោរឆ្នាំ1988គូរំលឹកថាកាលពីឆ្នាំ1988ស្ថានភាពដុនដាបនៃសេដ្ឋកិច្ចភូមាបានធ្វើឲ្យនិស្សិតភូមាធ្វើបាតកម្មហើយបន្ទាប់មកបាតកម្មនេះបានទាក់ទាញប្រជាជនទូទាំងប្រទេសឲ្យចូលរួមរហូតប្រែក្លាយជាការបះបោរនៅឆ្នាំនោះទាហានភូមាមានការស្ទាក់ស្ទើរណាស់ឡើយមុននឹងសម្រេចចិត្តបង្ក្រាបបាតកម្មទាំងនេះការបង្ក្រាបដល់ប្រៃផ្សាយបានសម្លាប់មនុស្សប្រហែល3000នាក់ចលនាបះបោរនៅភូមាឆ្នាំ1988ក៏បានបង្ហាញផងដែរពីការចាប់ផ្ដើមជីវិតនយោបាយរបស់មេដឹកនាំបកប្រឆាំងភូមាអ៊ុងសានស៊ូជីដែលកាលនោះលោកស្រីរស់នៅអង់គ្លេសហើយបានមកភូមាថែជំងឺម្ដាយលោកស្រីលោកស្រីមិនដែលចាកចេញពីភូមាឡើយចាប់ពីពេលនោះមកអ៊ុងសានស៊ូជីបានធ្វើការការពារលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសរបបសឹកភូមាបានឃុំលោកស្រី15ឆ្នាំនៅក្នុងផ្ទះមុននឹងដោះលែងនៅឆ្នាំ2010ចាប់តាំងពីរបបសឹកភូមាត្រូវបានរំលាយចោលនៅដើមឆ្នាំ2011មករដ្ឋាភិបាលភូមាថ្មីបានបង្កើនកំណែទម្រង់ជាច្រើនដើម្បីបង្ហាញពីការខំប្រឹងប្រែងផ្នែកប្រជាធិបតេយ្យរដ្ឋាភិបាលក៏បានអនុញ្ញាតឲ្យលោកស្រីអ៊ុងសានស៊ូជីចូលរួមក្នុងឆាកនយោបាយផងដែរវិទ្យុបារាំង AIV ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានាទីភ្ញៀវប្រចាំថ្ងៃដែលរៀបចំដោយលីងដេលុចដែលលោកបានសម្ភាសលោកសុកពិសិដ្ឋប្រធានសមាគមសហគ្រិនវ័យក្មេងកម្ពុជាស្ដីពីជំហររបស់សហគ្រិនដែលទទូចឲ្យគណៈបកទាំងពីរជជែកគ្នានៅលើតុកក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយជាងបុផាថ្ងៃនេះបុផានឹងចូលខ្លួនមកស្រាវជ្រាវបំភ្លឺអំពីការប្រកាសរបស់អាមេរិកលុបចោលជំនួបកម្ពុជាអូបាម៉ាពូទីនដែលក្រុងធ្វើនៅខែកញ្ញាខាងមុខបន្តមកទៀតលោកអ្នកនឹងបានស្ដាប់នាទីបទយកការរបស់ស៊ុនមេសាស្ដីពីក្តីព្រួយបារម្ភរបស់អ្នកចំនួនខ្នាតតូចនិងមធ្យមអំពីស្ថានភាពនយោបាយក្រោយការបោះឆ្នោតនៅកម្ពុជានិងនឹងចុងបញ្ចប់កម្មវិធីរបស់យើងគឺជានាទីខ្ញុំនិយាយពីភាសារៀបចំជូននៅ Tag Date ដែលនឹងរៀបរាប់ប្រាប់លោកអ្នកអំពីប្រវត្តិសង្ខេបនៃភាសាខ្មែរភ្ញៀវប្រចាំថ្ងៃបរិយាកាសនយោបាយមិនច្បាស់លាស់នៅពេលនេះកំពុងធ្វើឲ្យប៉ះពាល់តិចឬច្រើនដល់ដំណើរការអាជីវកម្មធុនតូចនិងមធ្យមនៅក្នុងប្រទេសកម្ពុជាស្ថានភាពនេះកំពុងរារាំងសកម្មភាពវិនិយោគរបស់បរទេសផងដែរនៅក្នុងបទសម្ភាសជាមួយវិទ្យុបារាំង AFE លោកសុកពិសិដ្ឋប្រធានសមាគមសហគ្រិនវ័យក្មេងកម្ពុជាបានអំពាវនាវឲ្យគណៈបកនយោបាយទាំងពីរដោះស្រាយបញ្ហាដោយសន្តិវិធីនិងថាអ្នកនយោបាយត្រូវធ្វើយ៉ាងណាមិនឲ្យមានបាតកម្មកើតឡើងឡើយបើទោះជាបាតកម្មអហិង្សាក៏ដោយសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលៀងដលុចនិងលោកសុកពិសិដ្ឋដូចតទៅជម្រាបសួរលោកសុកពិសិដ្ឋបានបាទជម្រាបសួរបង
ដោយលោកបានដឹងហើយថាមានព្រឹត្តិការណ៍មួយចំនួនដែលបានកើតឡើងនៅក្រោយថ្ងៃបោះឆ្នោតជាព្រឹត្តិការណ៍ដែលម្ដងតានតឹងហើយជួនកាលក៏ធូរស្រាលទៅវិញខ្លះដោយសារតែអ្នកនយោបាយលោកសុភិសិទ្ធលោកគឺជាប្រធានសមាគមសហគ្រិនវ័យក្មេងដែលជាមណ្ឌលនៃអ្នកជំនួញនានានៅក្នុងប្រទេសកម្ពុជានេះខ្ញុំចង់ស្ដាប់ទស្សនៈរបស់លោកវិញក្នុងនាមជាសហគ្រិនសម្រាប់លោកតើលោកវាតម្លៃយ៉ាងដូចម្ដេចបរិយាកាសនយោបាយនៅពេលនេះបានបាទបាទពីក្នុងនាមជាប្រធានសមាគមសហគមន៍វ័យក្មេងកម្ពុជាខ្ញុំចង់ជម្រាបថាតបទៅក្រោយពីការបោះឆ្នោតអាណត្តិទី5នេះបាទយើងឃើញថាមានភាពតានតឹងបន្តិចតែក្រោយមកក៏បានធូរស្រាលវិញច្រើនមែនទែនបាទថាមានវត្តមានយុវអន្តរជាតិចេញទៅហើយគោចំហរបស់រដ្ឋាភិបាលហ្នឹងក៏គាត់មិនទាន់អាយ៉ាបកកើនដើម្បីចរចាក្នុងចន្ទៈសម្រាប់ប្រជាជាតិអញ្ចឹងណាបាទបាទអញ្ចឹងយើងធ្វើបរិយាកាសទោះបីមានភាពតានតឹងក៏ដោយតែដោយសារចំហរបស់គូភាគីហ្នឹងគឺមានចំហរអាចដោះស្រាយគ្នាដោយសន្តិវិធីអញ្ចឹងយើងអាចគិតបានថាបរិយាកាសហ្នឹងស្រាយគ្នាដោយសន្តិវិធីបានជាស្ថានភាពជាក់ស្ដែងទេចំពោះអាជីវកម្មរបស់ក្រុមអ្នកវិនិយោគថាតើជាក់ស្ដែងនោះពួកគាត់មានបានរអ៊ូរទាំអ្វីខ្លះទេពីខាងក្រុមពាណិជ្ជករឬសហគ្រិននានានោះបានដែលលោកបានលើបានក៏ប៉ុន្តែមានខ្លះដែរតែជាទូទៅយើងបើកធម្មតាឯងបើមិនជាការណាវាអត់មានបញ្ហាអីធំដុំណាដូចជារាល់ថ្ងៃហ្នឹងក៏បើមានភាពតានតឹងមានព័ត៌មានសង្គមមួយចំនួនលើកឡើងថាមានបដកម្មឬមួយពេលខ្លះមានការប្រមូលផ្ដុំម្ដងម្កាលដោយគណៈបកនយោបាយខ្លះអញ្ចឹងណាបាទតែសម្រាប់អាជីវករយើងភាគច្រើនបើកលក់ជាធម្មតាដំណើរការធម្មតាទាំងអស់នៅក្នុងទីផ្សារប្រទេសកម្ពុជាបាទតែបើយើងគិតថាវាស្ពលអីអត់វាមានតិចតួចដែរបងសម្រាប់អាជីវកម្មមួយចំនួនដែលវាមិនធ្វើជាមានការចាំបាច់គឺគេចាប់តាមកាត់បន្ថយដោយសារគេចាំមើលស្ថានភាពដែរឧទាហរណ៍ដូចជា electronic បាទអញ្ចឹងវាឃើញមានការធ្លាក់ចុះខ្លះហើយដូចជានិយាយទៅគឺអ្វីដែលមិនចាំបាច់ដូចជាការទិញម៉ូតូការទិញទូរស័ព្ទអីហ្នឹងអញ្ចឹងអាហ្នឹងវាមានការធ្លាក់ចុះសម្រាប់ business វិញតែសម្រាប់ business មួយចំនួនទៀតក៏មានការកើនឡើងដែរក្នុងពេលហ្នឹងណាបាទដូចជាអ្វីទៅបានហើយដូចជារបស់ដែលត្រូវប្រើប្រាស់ដូចជាអង្គរដូចជានិយាយទៅគឺរបស់ដែលប្រើប្រាស់នៅក្នុងផ្ទះដែលដោយសារគាត់មានការប្រូក្រាមខ្លះអញ្ចឹងការលក់អស់ហ្នឹងទៅជាកើនឡើងវិញអញ្ចឹងតែខ្ញុំជឿថាស្ថានភាពហ្នឹងគឺជាស្ថានភាពមួយដ៏ល្អដោយសារបើគេជឿទៅការបោះឆ្នោតអាណត្តិមុនលោកពិសិដ្ឋតើសមាគមសហគ្រិនវ័យក្មេងនេះមានសមាជិកប៉ុន្មានរូបហើយសមាជិកទាំងអស់នោះគឺគាត់ប្រកបអាជីវកម្មលើវិស័យអ្វីខ្លះបានយើងមានសមាជិកយើងប្រហែលជា100ក្រុមហ៊ុនដែលនៅក្នុងហ្នឹងវាមានគ្រប់វិស័យមានវិស័យសេវាកម្មវិស័យទេសចរវិស័យលក់បន្តគេហៅថា retail ហើយនឹងមានវិស័យផ្សេងៗទៀតបងខ្ញុំមកចង់ដឹងចង់ងាកពីស្ថានភាពអាជីវកម្មនៅក្នុងប្រទេសតិចដោយងាកទៅមើលអ្វីដែលជាតំណែងតំណងចំនួនជាមួយនឹងក្រុមហ៊ុនបរទេសវិញស្ថិតនៅក្នុងពេលនេះតើមានទេការប៉ះពាល់រហូតដល់តំណែងតំណងចំនួនជាមួយនឹងក្រុមហ៊ុនបរទេសដែលចង់មកបោះទុននៅកម្ពុជានៅពេលនេះបានតែប៉ុន្តែមានផលប៉ះពាល់តិចតួចដែរសម្រាប់អ្នកវិនិយោគបរទេសណាបានដោយសារយើងមានរូបភាពមួយចំនួនដែលយើងមិនគួរមានតែវាមានហើយអញ្ចឹងដល់ពេលអញ្ចឹងទៅធ្វើឲ្យអ្នកវិនិយោគមួយចំនួនគាត់មិនថាវាចប់ទេតែយ៉ាងណាថាដោយសារស្ថានភាពចន់អញ្ចឹងគឺគាត់ផ្អាកក៏ផ្អាកសិនបាទស្ថានភាពបន្តិចសិនរូបភាពអ្វីដែលមិនគួរមានហើយបែរជាកើតមានឡើងដែលលោកទើបតែមានប្រសាសន៍មិននោះបាននៅពេលដែលមានស្ថានភាពអញ្ចឹងដូចរងថ្ងៃវាអត់អួរអញ្ចឹងវាមានជួនកាលថ្ងៃខ្លះទៅវាធូរស្រាលថ្ងៃខ្លះទៅវាតានតឹងអញ្ចឹងអ្នកវិនិយោគភាគច្រើនគឺគាត់ចាប់ផ្ដើមចាំមើលស្ថានភាពជាក់ស្ដែងថាតើពេលណាដែលវាមើលទៅវាប្រកបដីដោយធម្មតាវិញអញ្ចឹងបើគាត់ plan ដាក់លុយគាត់គាត់ថាសុំ delay ដូចថាពន្យាពេលអញ្ចឹងបាទនេះក៏ជាការបង្ហាញពីផលប៉ះពាល់មួយដែរមិនថាអញ្ចឹងលោកបានទោះបីវាយើងបើកប្រូស៊ីធម្មតាមែនតែវានៅតែមានផលប៉ះពាល់បន្តិចបន្តួចវាមិនអាចអត់សោះទេតែថាយើងបរិយាកាសយើងរាល់ថ្ងៃដែលតាមមានព័ត៌មានសង្គមមួយចំនួនលើកឡើងថានឹងមានបាតុកម្មមានអីហូរហែអញ្ចឹងណាអញ្ចឹងវាធ្វើឲ្យអាជីវករយើងជាច្រើនមានការព្រួយបារម្ភថាអាចនឹងមានបាតុកម្មមែនឬមួយក៏អត់និយោគគាត់ចាំមើលថាបើសិនមានបាតុកម្មមែនឬមួយក៏អត់ពីព្រោះយើងធ្លាប់មានបាតុកម្មដូចជាពេលមុនណាដែលធ្វើឲ្យយ៉ាងបាយកាសយើងហ្នឹងវិនិយោគយើងហ្នឹងគាត់ធ្លាប់មានបទពិសោធន៍កន្លងមកអញ្ចឹងសម្រាប់នេះពេលនេះគឺគាត់ចង់មើលថាតើវាអាចមានមែនឬមួយក៏អត់បាទដូច្នេះហ្នឹងហើយការព្រួយបារម្ភរបស់គាត់តែជាក់ស្ដែងយើងមិនទាន់មានឃើញអីឲ្យវាជាផ្លែផ្កាយដូច្នេះបើបរិយាកាសដែលមិនច្បាស់លាស់បែបនេះនៅតែអបអនឡាញពេលតទៅទៀតក៏មិនមែនជាការល្អដែរសម្រាប់ការធ្វើអាជីវកម្មបានខ្ញុំជឿថាអញ្ចឹងបងជាទូទៅអាហ្នឹងកាលណាយើងអត់ច្បាស់លាស់ការទីគឺវាចាប់ផ្ដើមធ្លាក់ចុះហើយយើងទាំងអស់គ្នាក្រុមហ៊ុនក៏ចាប់ផ្ដើមបន្ថយការចំណាយ
ហើយនេះទៅគឺប៉ះពាល់ខ្ញុំជឿថាមានប៉ះពាល់តែគាត់ថាវាមិនប៉ះពាល់អីឲ្យវាដល់ធ្ងន់ធ្ងរតែបើសិនជាវាអូវឡាយវានឹងមានផលប៉ះពាល់បើតាមលោកសង្កេតឃើញតាមមែនទែនទៅការព្រួយបារម្ភរបស់សហគ្រិនឬក៏អាជីវករនានានឹងការព្រួយបារម្ភរបស់ពួកគាត់នឹងបានកើតឡើងតាំងពីមុនការបោះឆ្នោតឬមួយក៏ទើបតែនៅក្រោយថ្ងៃបោះឆ្នោតនេះទេបានសម្រាប់ក្រុមហ៊ុនខ្ញុំផ្ទាល់តែម្ដងហើយនឹងខ្ញុំក៏លើកឃើញសមាជិកខ្ញុំមួយចំនួនក៏ប្រកាសការព្រួយបារម្ភហ្នឹងគឺកើតឡើងនៅបន្ទាប់ក្រោយពីការបោះឆ្នោតថ្ងៃទី28កក្កដានឹងទេបានបានបាទទោះជាមានបញ្ហាមួយគ្រាក៏ដោយប៉ុន្តែប្រសិនបើអ្វីៗនឹងត្រឡប់មកដូចដើមវិញអាជីវកម្មទាំងនេះអាជីវកម្មនៅក្នុងស្ថិតនៅក្នុងក្របខ័ណ្ឌសមាគមរបស់លោកនោះអាចនឹងទាក់ទាញអតិថិជនមកវិញបានលឿនដែរឬទេបានតែពិតនិយាយឲ្យស្មោះត្រង់មែនទែនបើសិនជាការណាទោះបីស្ថានភាពតាមតឹងទៅមែនដោយបើសិនមិនមានបដកម្មណាមួយកើតឡើងទេខ្ញុំជឿថាអាជីវកម្មនឹងនៅតែរលូនទៅមុខអញ្ចឹងហើយបើសិនជាស្ថានភាពតាមតឹងនឹងវាបានដាល់វិញភ្លាមខ្ញុំជឿថាដំណើរការយើងក៏នឹងទៅបានភ្លាមលឿនដែរជាសំណួរចុងក្រោយដែលថាយើងអស់ពេលលោកសុខពិសិដ្ឋតើអ្វីទៅជាការអំពាវនាវរបស់លោកក្នុងនាមជាប្រធានសមាគមសហគ្រិនវ័យក្មេងបានក្នុងនាមខ្ញុំជាម្ចាស់អាជីវករមួយដែរហើយក៏ជាប្រធានសមាគមសហគ្រិនវ័យក្មេងកម្ពុជាយើងទទូចឲ្យក្រុមយុវជនយើងក៏ដូចជាគណៈបុគ្គលនយោបាយទាំងសងខាងថាធ្វើម៉េចឲ្យដោះស្រាយគ្នាដោយសន្តិវិធីទៅកុំឲ្យមានបាតុកម្មកើតឡើងឬមួយក៏ពីព្រោះថាបាតុកម្មទៅបីអាចហិង្សាក៏ដោយឲ្យតែមានការប្រមូលផ្ដុំពីបាតុកម្មហ្នឹងយើងជឿថាវានឹងអាចមានផលប៉ះពាល់ហើយបាទអញ្ចឹងខ្ញុំសូមតែទទូចថាធ្វើម៉េចកុំឲ្យមានបាតុកម្មកើតឡើងធ្វើម៉េចឲ្យនយោបាយទាំងសងខាងនេះជជែកគ្នាដោយសន្តិវិធីយើងដាក់លើតុនិយាយគ្នាទៅកុំឲ្យយើងជជែកគ្នាតាមផ្លូវមើលទៅវាដូចជាប៉ះពាល់ច្រើនអរគុណលោកសុខពិសិដ្ឋប្រធានសមាគមសហគ្រិនវ័យក្មេងកម្ពុជាដែលបានអនុញ្ញាតឲ្យខ្ញុំបានធ្វើបទសម្ភាសន៍ស្ដីអំពីការព្រួយបារម្ភរបស់សហគ្រិននៅក្នុងស្ថានភាពនយោបាយបច្ចុប្បន្ននៅក្នុងនេតិភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI សូមជម្រាបលាលោកបានបាទអរគុណបងព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFIអគនដលុតចម្ពោះនីតិភ្ញៀវប្រចាំថ្ងៃអំបញ្ញមិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃលោកអ្នកស្ដាប់ជាទីមេត្រីនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនារីត្រីនេះមានអន្តរកម្មពីឈៀងបុផាជម្រាបសួរបុផាចាជម្រាបសួររចនាយើងឃើញថាប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ាបានប្រកាសកាលពីថ្ងៃពុធម្សិលមិញលុបចោលកិច្ចប្រជុំកំពូលជាមួយលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនដែលត្រូវធ្វើនៅដើមខែក្រោយឯប្រទេសរុស្ស៊ីបុប្ផាតើដោយសារតែរុស្ស៊ីទើបផ្ដល់សិទ្ធិច្រកកោនដល់យុវជនអាមេរិកកាំងអេដវ៉ាតស្នូដិនមែនទេទើបលោកអូបាម៉ាលុបចោលជំនួបកំពូលជាមួយមេដឹកនាំកំពូលរបស់រុស្ស៊ីបែបនេះរចនានេះគឺជាដំណឹងផ្លូវការហើយហូរចេញពីមាត់ផ្ទាល់របស់អ្នកនាំពាក្យរបស់សេដ្ឋវិមានដែលថាគឺសំណុំរឿងយុវជនស្នូដិនដែលធ្វើឲ្យលោកឧបមានឹងដូចចិត្តលុបចោលកិច្ចប្រជុំកំពូលដែលលោកត្រូវធ្វើជាមួយនឹងលោកពូទីនក៏ប៉ុន្តែយ៉ាងណាក៏ដោយលោកឧបមាបញ្ជាក់ថាលោកនៅតែទៅចូលរួមនៅក្នុងកិច្ចប្រជុំកំពូល G20 នៅទីក្រុង Saint Petersburg ដែលត្រូវធ្វើនៅថ្ងៃទី5និងថ្ងៃទី6ខែកញ្ញាដដែលកាលពីថ្ងៃអង្គារកន្លងទៅគឺថានៅក្នុងបទសម្ភាសន៍មួយជាមួយនឹងទូរទស្សន៍អាមេរិក NBC លោកអូបាម៉ាបាននិយាយថាលោកខកចិត្តខ្លាំងណាស់ដែលទីក្រុងមូស្គូនឹងបានសម្រេចផ្ដល់សិទ្ធិច្រកកោនដល់យុវជនស្នូដិនដែលតាមពិតទៅអាមេរិកត្រូវការចាប់ខ្លួនយកមកកាត់ទោសពីបទលួចបញ្ចេញឯកសារសម្ងាត់របស់រដ្ឋាភិបាលអាមេរិកនឹងទៅឲ្យអ្នកកាសែតជារឿងធម្មតាទេដែលអាមេរិកមិនសប្បាយចិត្តនឹងរុស្ស៊ីដែលខំជួយការពារយុវជនស្នូដិនដែលអាមេរិកចាត់ទុកថាជាជនអូក្រិដ្ឋហើយជាចោរលួចឯកសារសម្ងាត់របស់អាមេរិកក៏ប៉ុន្តែមិនមែនដោយសារតែសំណុំរឿងរបស់យុវជនស្នូដិនតែមួយមុខទេដែលធ្វើឲ្យលោកអូបាម៉ានឹងលុបចោលនូបជាមួយនឹងលោកពូទីនរឿងរបស់ស្នូដិននឹងរចនាគឺថាគ្រាន់តែជាដំណក់ទឹកមួយបន្ថែមមួយដំណក់ទៀតដែលធ្លាក់ចូលទៅក្នុងទឹកហើយដែលធ្វើឲ្យកែវទឹកនោះហៀរចេញមកគឺថារឿងប្រធាននៃតំបន់អាមេរិកលុបចោលជំនួបកម្ពុជាជាមួយនឹងលោកពូទីនគឺដូចជារឿងលែងលះរបស់ប្តីប្រពន្ធមកគូអញ្ចឹងគឺថាតម្រាំមកដល់ថ្ងៃឆ្លោះលែងលះគ្នាគឺប្តីប្រពន្ធនឹងបានជួបរឿងប្រេសាននឹងគ្នាជាច្រើនណាស់ក្នុងពេលកន្លងមកដូចយើងដឹងហើយថាទំនាក់ទំនងអាមេរិកនិងរុស្ស៊ីគឺមិនដែលស្គាល់ភាពផ្អែមល្ហែមនឹងគ្នាទេគឺថាជាអតីតសត្រូវនឹងគ្នានៅក្នុងសង្គ្រាមត្រជាក់ហ្នឹងអាមេរិកនិងរុស្ស៊ីនៅតែមិនព្រមមើលមុខគ្នាចំរហូតមកដល់ថ្ងៃនេះគឺថាគេឃើញទំនាក់ទំនងរវាងប្រទេសទាំងពីរចាប់ល្អកកនឹងគ្នានៅពាក់កណ្ដាលឆ្នាំ2011កន្លងទៅគឺនៅពេលដែលរុស្ស៊ីនឹងបានចេញមុខគ្រប់គ្រងដាច់ណាត់មិនឲ្យគេទម្លាក់លោកប្រធាននៃតំបន់សេរីលោកបាសាអាឡាសាដនឹងចេញពីមុខតំណែង
ដោយសម្រាប់ដូច្នេះរចនាគឺថារុស្ស៊ីនឹងបានខ្ទាស់ជើងនយោបាយការទូតរបស់អាមេរិកនៅដាំបូពាពីព្រោះបើតាមអាមេរិកគឺថាសង្គ្រាមស៊ីវិលនៅស៊ីរីអាចបញ្ចប់ទៅបានលុះណាតែលោកបាសាអាសាត់នឹងចុះចេញពីតំណែងហើយក្រៅតែពីរឿងស៊ីរីនេះទៀតគឺថានៅមានសំណុំរឿងជាច្រើនទៀតដែលរុស្ស៊ីនិងអាមេរិកនិយាយមិនត្រូវគ្នាគឺដូចជានុយក្លេអ៊ែររបស់អ៊ីរ៉ង់ការកាត់បន្ថយក្បាលគ្រាប់នុយក្លេអ៊ែររបស់ប្រទេសទាំងពីរហើយនិងការដាក់ពង្រាយខែលមីស៊ីលរបស់អាមេរិកនៅទឹកដីអឺរ៉ុបដែលប្រទេសទាំងពីរនៅតែខ្វែងគំនិតគ្នាហើយមិនព្រមធ្វើការសហការជាមួយគ្នាសំណុំរឿងចុងក្រោយមួយទៀតគឺបញ្ហារំលោភសិទ្ធិមនុស្សនៅប្រទេសរុស្ស៊ីដែលអាមេរិកទើបតែនឹងចេញនូវបាយការណ៍រិះគន់ទៅលើទីក្រុងមូស្គូពីបញ្ហានេះរចនាប្រសិនបើលោកអូបាម៉ាលុបចោលកិច្ចប្រជុំជាមួយលោកពូទីនអញ្ចឹងកិច្ចប្រឹងប្រែងរបស់លោកអូបាម៉ាដែលថាចង់ស្ដារទំនាក់ទំនងល្អជាមួយរុស្ស៊ីនោះនឹងត្រូវបរាជ័យធ្លាក់ទឹកទៅហើយមិនអញ្ចឹងឯបុប្ផារចនានៅក្នុងស្ថានភាពបច្ចុប្បន្នហ្នឹងគេអាចនិយាយដូចនេះបានគឺដោយសារតែលោកអូបាម៉ាគឺថាពេលនេះបានងក់ងល់ហើយអន់ចិត្តមិនចង់ចាប់ដៃធ្វើការជាមួយនឹងលោកពូទីនទៀតទេគឺថាជំហររបស់លោកអូបាម៉ានឹងអាចដូរដែរមើលទៅរចនាប្រសិនបើប្រធានាធិបតីរុស្ស៊ីនឹងមិនមែនជាលោកពូទីនគួរដឹងថានៅពេលដែលលោកអូបាម៉ាស្បុតចូលកាន់តំណែងជាប្រធានាធិបតីអាមេរិកឆ្នាំ2009ហ្នឹងលោកអូបាម៉ាបានសន្យាថានឹងស្ដារទំនាក់ទំនងរុស្ស៊ីអាមេរិកឲ្យល្អឡើងវិញគឺថាការនោះរុស្ស៊ីគឺដឹកនាំដោយលោកនាយករដ្ឋមន្ត្រីរុស្ស៊ីបច្ចុប្បន្នគឺលោកឌីមីទ្រីមេតវីដេវដែលលោកអូបាម៉ាបានតម្រូវថាគឺជាប្រធានាធិបតីដែលមានជំនាញហើយដែលអាចធ្វើការជាមួយនឹងគាត់បាននៅក្នុងអាណត្តិរបស់លោកមេតវីដេវនេះរចនាអាមេរិកនិងរុស្ស៊ីគឺនិយាយចុះសម្រុងគ្នាបានច្រើនដូចជាប្រទេសទាំងពីរបានព្រមព្រៀងគ្នាចុះសន្ធិសញ្ញា New Start ដែលតម្រូវឲ្យរុស្ស៊ីអាមេរិកដែលជាមហាអំណាចនុយក្លេអ៊ែរហ្នឹងកាត់បន្ថយចំនួនក្បាលគ្រាប់នុយក្លេអ៊ែរដែលសេសសល់ពីសង្គ្រាមត្រជាក់រុស្ស៊ីបានជួយអាមេរិកនៅក្នុងការបញ្ជូនភ័ស្តុភារទៅកាន់អាហ្វហ្គានីស្ថានហើយនឹងបានចូលរួមជាមួយនឹងអាមេរិកដើម្បីដាក់ទណ្ឌកម្មទៅលើកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងក៏ប៉ុន្តែនៅក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះគឺចាប់តាំងពីពេលដែលលោកពូទីនត្រឡប់មកកាន់តំណែងជាប្រធានាធិបតីរុស្ស៊ីវិញគឺថាភាពតានតឹងការទូតរវាងរុស្ស៊ីនិងអាមេរិកបានកើនឡើងដល់កម្រិតកំពូលកាលពីខែមិថុនាកន្លងទៅអាមេរិកបានចេញបញ្ជីរាយនាមមន្ត្រីរុស្ស៊ីជាង10នាក់មិនឲ្យធ្វើដំណើរចូលទៅទឹកដីអាមេរិកនៅក្នុងមូលហេតុដែលពួកគេទាំងនោះមានជាប់ពាក់ព័ន្ធទៅនឹងការបាត់បង់ជីវិតរបស់អ្នកច្បាប់រុស្ស៊ីម្នាក់ដែលជាប់នៅក្នុងគុករបស់រុស្ស៊ីលោកពូទីនកាន់នោះបានហៅការសម្រេចចិត្តរបស់ទីក្រុង Washington ថាជាឆ្នាំបំពល់ទំនាក់ទំនងរុស្ស៊ីអាមេរិកហើយជាការសងសឹកវិញមូស្គូបានបណ្ដេញសមាជិករបស់អង្គការផ្ដល់ជំនួយអាមេរិកដោយចាត់ពួកគេទាំងនោះថាជាក្រុមចារកិច្ចរបស់អាមេរិកលួចយកការសម្ងាត់របស់មូស្គូទៅឲ្យរដ្ឋាភិបាលរបស់លោកអូបាម៉ាកំណត់សងសឹកមួយទៀតគឺទីក្រុងមូស្គូទើបតែសម្រេចផងដែរមិនឲ្យជនជាតិអាមេរិកនោះសុំកូនរុស្ស៊ីយកទៅចិញ្ចឹមលោកអូបាម៉ាវិញគឺថាប្រកាសលុបចោលកិច្ចប្រជុំកំពូលលើកនេះគឺដូចជាការតែកំភ្លៀងលោកពូទីនមួយដែរដឹងថាកុំឲ្យរុស្ស៊ីនឹងមើលងាយមើលស្រាលអាមេរិកដែលថាមិនហ៊ានធ្វើអ្វីត្រូវដឹងថាកន្លងមករុស្ស៊ីបានផ្កើដាក់អាមេរិកដោយមិនត្រឹមតែប្រងើយកន្តើយមិនព្រមចាប់បញ្ជូនស្នូដិនទៅតាមការសុំរបស់អាមេរិកទេក៏ប៉ុន្តែហ៊ានទៅដល់ផ្ដល់សិទ្ធិច្រកកោនដល់អ្នកលួចឯកសារសម្ងាត់របស់អាមេរិកថែមទៀតបើទំនាក់ទំនងរវាងអាមេរិកនិងរុស្ស៊ីកាន់តែអាក្រក់តើនឹងអាចមានសង្គ្រាមត្រជាក់ថ្មីកើតឡើងទេបុប្ផារចនាពាក្យសង្គ្រាមត្រជាក់នេះត្រូវបានលោកអូបាម៉ាបង្ហើបឡើងកាលពីថ្ងៃអង្គារគឺថាតាមលោកអូបាម៉ារុស្ស៊ីកំពុងតែនៅដិតដាមដោយចិត្តគំនិតធ្វើសង្គ្រាមត្រជាក់នៅឡើយជាពិសេសនៅពេលដែលរុស្ស៊ីនឹងយល់ព្រមទទួលស្នូដិនដែលតាមពិតបានលួចឯកសារសម្ងាត់របស់អាមេរិកសង្គ្រាមត្រជាក់ខ្ញុំចង់រំលឹកបន្តិចគឺថាសង្គ្រាមត្រជាក់ដែលកើតឡើងតាំងពីឆ្នាំ1947ដល់ឆ្នាំ1990ហ្នឹងគឺជាសង្គ្រាមមនោគមវិជ្ជារវាងប្លុក2កុម្មុយនីសនិងសេរីដែលមានចំនួនគឺអាមេរិកនិងសហភាពសូវៀតនៅក្នុងសង្គ្រាមត្រជាក់ហ្នឹងគឺថាអាមេរិកនិងសហភាពសូវៀតប្រជែងគ្នាខ្លាំងខាងផ្នែកចារកម្មសពាវុធការផលិតគ្រាប់នុយក្លេអ៊ែរហើយនិងបច្ចេកវិទ្យាបើតាមពិតទៅសម្រាប់លោកអូបាម៉ាសង្គ្រាមត្រជាក់ហ្នឹងគឺបានផុតរលត់ហើយនិងបានคลายទៅជារឿងអតីតកាលទៅហើយអាមេរិកពេលនេះគឺថាបានអំពាវនាវឲ្យរុស្ស៊ីនឹងងាកមកធ្វើការដោយស្មោះត្រង់ជាមួយនឹងអាមេរិកវិញហើយបំភ្លេចចោលនៅសង្គ្រាមត្រជាក់ដើម្បីកែលម្អទំនាក់ទំនងរវាងប្រទេសទាំងពីរអាមេរិកនិងរុស្ស៊ីពេលនេះគឺថាបន្តគ្នាទៅវិញទៅមកដោយភាគីម្ខាងម្ខាងចោទថាជាអ្នកធ្វើឲ្យជាប់គាំងនៅការចរចាឬក៏ការសហការគ្នាល្អដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរលោកនេះរុស្ស៊ីបានសម្ដែងការខកចិត្តវិញដែលលោកម៉ាបានលុបចោលកិច្ចប្រជុំជាមួយនឹងលោកពូទីនក៏ប៉ុន្តែយ៉ាងណាក៏ដោយទីក្រុងមូស្គូអះអាងថាគេនៅតែបើកទ្វារជានិច្ចបើសិនជាលោកអូបាម៉ានឹងដូចចិត្តបើតាមអ្នកនាំពាក្យរបស់សេតវិមានវិញគឺថារុស្ស៊ីមិនបានរហូតមកដល់ពេលនេះរុស្ស៊ីមិនបានបង្ហាញការខិតខំប្រឹងប្រែងដើម្បីដោះស្រាយបញ្ហាជាមួយអាមេរិកទេនៅមានចំណុចខ្វែងគំនិតគ្នាច្រើនទាក់ទងទៅនឹងរឿងសិទ្ធិមនុស្សនយោបាយកាត់បន្ថ
យក្បាលគ្រាប់នុយក្លេអ៊ែរដែលប្រទេសទាំងពីរមិនទាន់បាននិយាយត្រូវគ្នាដូច្នេះវាគ្មានប្រយោជន៍អ្វីទេដែលលោកអូម៉ានឹងត្រូវជួបប្រជុំជាមួយនឹងលោកពូទីនបើសិនជាសំណុំរឿងដែលសំខាន់ដែលត្រូវជជែកនោះមិនទាន់ត្រូវគេនិយាយយល់សប្តិគ្នាមុននោះគេថាប្រមុខដឹកនាំប្រទេសអាចនឹងតឹងសរសៃកដាក់គ្នាមែនក៏ប៉ុន្តែរចនាខ្ញុំចង់បញ្ជាក់ដែរថាទំនាក់ទំនងរុស្ស៊ីនិងអាមេរិកនឹងគឺមិនទាន់ឈានដល់ចំណុចសូន្យគ្មានដំណោះស្រាយនោះទេអ្នកនាំពាក្យរបស់សេតវិមានអះអាងថាជំនួបរវាងរដ្ឋមន្ត្រីរបស់ក្រសួងការបរទេសហើយនិងក្រសួងការពារជាតិរបស់អាមេរិកនិងរុស្ស៊ីនឹងត្រូវធ្វើដដែលនៅថ្ងៃសុក្រស្អែកនេះគឺមិនលុបចោលទេដូច្នេះគេយើងនឹងចាំមើលថាតើជំនួបនៅថ្ងៃសុក្រនេះរវាងថ្នាក់ដឹកនាំក្រសួងកលឹះទាំងពីររបស់ប្រទេសអាមេរិកនិងរុស្ស៊ីនឹងអាចជួយស្រោចស្រង់ស្ថានភាពឲ្យល្អឡើងវិញឬក៏ដំពន្លិចឲ្យកាន់តែជ្រៅថែមទៀតនោះរចនាចាអរគុណបុផាដែលបានធ្វើបទអន្តរាគមនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនារីត្រីនេះស្ដាប់វិទ្យុបារាំង AFE លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់លោកដានីងកំពុងស្ដាប់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 7:35 នាទីមុននឹងឈានចូលដល់កម្មវិធីផ្សាយជាបន្តខ្ញុំសូមរំលឹកឡើងវិញនៅព័ត៌មានសំខាន់ៗប្រចាំថ្ងៃជូនលោកដែលស្ដាប់ក្រសួងមហាផ្ទៃបានចេញលិខិតប្រមានជាថ្មីទៀតនៅថ្ងៃប្រហោះនេះដល់មេដឹកនាំបកប្រឆាំងថាគណៈបកនេះត្រូវគោរពច្បាប់បាតកម្មនិងទទួលខុសត្រូវចំពោះមុខច្បាប់ក្នុងករណីដែលមានអំពើហិង្សាកើតឡើងដោយសារបាតកម្មប៉ុន្តែគណៈបកប្រឆាំងវិញអះអាងថាគឺក្រសួងមហាផ្ទៃទេដែលជាអ្នកទទួលខុសត្រូវចំពោះអំពើហិង្សាប្រធានគណៈបកប្រឆាំងលោកសំរងស៊ីប្រកាសតាមទំព័រ Facebook របស់លោកនៅថ្ងៃប្រហោះនេះថាលោកក្រុងជួបមន្ត្រីជាន់ខ្ពស់នៃអង្គការសហប្រជាជាតិនៅបារីញូវយ៉កនៅដើមសប្តាហ៍ក្រោយដើម្បីពិគ្រោះអំពីបញ្ហាបោះឆ្នោតនៅកម្ពុជាគូបញ្ជាក់ថាលោកសំរងស៊ីបានសរសេរលិខិតមួយទៅអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមុនហើយនៅក្នុងលិខិតនោះលោកសំរងស៊ីបានស្នើឲ្យលោកបានគីមុនបញ្ជូនអ្នកជំនាញក្នុងនាមជាអ្នកសង្កេតការឲ្យមកចូលរួមក្នុងគណៈកម្មការចម្រុះវិដំឡៃអំពីសុពលភាពនៃលទ្ធផលនៃការបោះឆ្នោតនីតិកាលទី5នៅកម្ពុជាគេនៅមិនទាន់ឃើញការឆ្លើយតបបែបណាពីលោកបានគីមុននៅឡើយទេដោយសារតែស្ថានភាពក្រោយថ្ងៃបោះឆ្នោតនៅតែអាប់អួរព្រះមហាក្សត្រព្រះបាទព្រះបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជសារមួយដើម្បីអំពាវនាវឲ្យគណៈបកនយោបាយជាប់ឆ្នោតទាំង20ថ្ងៃព្យាយាមដោះស្រាយបញ្ហាដោយសន្តិវិធីព្រះមហាក្សត្រក៏បានមានព្រះរាជអង្ការអំពាវនាវដល់ប្រជានុរាស្ត្រឲ្យរក្សាភាពស្ងប់ស្ងៀមផងដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកោចបោះវិញនៅថ្ងៃនេះបានប្រកាសឲ្យដឹងពីការទទួលរបាយការណ៍ស្ដីពីភាពអិនប្រក្តីជារបាយការណ៍ដែលបានលើកឡើងដោយភាគីពាក់ព័ន្ធនឹងការបោះឆ្នោតបានដាក់នៅគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតឬគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតាមពេលកំណត់ហើយបច្ចុប្បន្ននាយកដ្ឋានជំនាញកំពុងប្រមូលផ្ដុំនិងរៀបចំឯកសារទៅតាមករណីនៃភាពអិនប្រក្តីដែលមាននៅក្នុងរបាយការណ៍ក្រុមនិស្សិតសហគមន៍និងអង្គការមិនមែនរដ្ឋាភិបាលចំនួន25ជ្រកក្រមស្លាកក្រមការងារស្ត្រីដើម្បីទាំងអស់គ្នាបានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃនេះសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះការថយចុះនៃចំនួនស្ត្រីជាប់ឆ្នោតជាតំណាងរាស្ត្រសម្រាប់នីតិកាលទី5សេចក្តីថ្លែងការណ៍រួមខាងលើបានលើកឡើងពីលទ្ធផលក្រៅផ្លូវការរបស់អង្គការ Confrel កាលពីថ្ងៃទី29កក្កដាដែលបានរកឃើញថាស្ត្រីជាប់ឆ្នោតជាសមាជិកសភាមានចំនួនតែ16រូបស្មើនឹង 13% ថយចុះពី 14.63% នៅនីតិកាលទី4ឆ្នាំ2008មកត្រឹម 13% នៅនីតិកាលទី5ឆ្នាំ2013នេះក្នុងឱកាសនៃការរំលឹកខួបលើកទី19នៃទិវាអន្តរជាតិជនជាតិភាគតិចពិភពលោកវេទិកាអង្គការមិនមែនរដ្ឋាភិបាលកម្ពុជាបានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាយកចិត្តទុកដាក់ទៅលើជនជាតិភាគតិចជនជាតិភាគតិចដែលត្រូវបានទទួលការគោរពសិទ្ធិដោយពលរដ្ឋដទៃនិងគ្មានការរើសអើងព្រមទាំងធានាឲ្យមាននិរន្តរភាពនៃការរស់នៅខណៈដែលពួកគេកំពុងទទួលរងការគំរាមកំហែងដោយសារតែការអភិវឌ្ឍមានពិព័រណ៍អន្តរជាតិចំនួន2កំពុងតែប្រព្រឹត្តទៅនៅកម្ពុជានៅចុងសប្តាហ៍នេះមួយជាពិព័រណ៍ឧស្សាហកម្មគ្រឿងយន្តកម្ពុជាអន្តរជាតិនិងមួយទៀតជាពិព័រណ៍ឧស្សាហកម្មសម្ភារបំពាក់និងវាយនភ័ណ្ឌកម្ពុជាអន្តរជាតិដែលប្រព្រឹត្តទៅរយៈពេល4ថ្ងៃគឺចាប់ពីថ្ងៃទី8ដល់ថ្ងៃទី11ខែសីហានៅមជ្ឈមណ្ឌលកោះពេជ្រអាមេរិកប្រកាសលុបចោលជំនួបកម្ពុជាអូបាម៉ាពូទីនដែលគ្រោងធ្វើនៅអំឡុងជំនួប G20 នៅរុស្ស៊ីនៅខែកញ្ញាខាងមុខការលុបចោលជំនួបកម្ពុជាទ្វេភាគីនេះធ្វើឡើងក្រោយពីរុស្ស៊ីបានផ្ដាល់សិទ្ធិជ្រកកោននយោបាយបណ្ដោះអាសន្នដល់ Edward Snowden តទៅនឹងអាមេរិកដដែលកាលពីថ្ងៃពុធម្សិលមិញលោកអូបាម៉ាបានប្រកាសឲ្យដឹងថាអាមេរិកនឹងបញ្ជូនជំនួយបន្ថែមគិតជាទឹកប្រាក់ប្រមាណ$195 លានទៅឲ្យក្រុមមន្ត្រីសេរីមន្ត្រីអង្គការសហប្រជាជាតិឯណេះវិញបានប្រកាសឲ្យដឹងកាលពីថ្ងៃពុធម្សិលមិញថា
ក្រុមមន្ត្រីជំនាញរបស់ខ្លួននឹងធ្វើដំណើរទៅកាន់ប្រទេសប៉ាណាម៉ានៅសប្តាហ៍ក្រោយដើម្បីត្រួតពិនិត្យមើលកប៉ាល់ដឹកគ្រឿងសព្វាវុធរបស់កូរ៉េខាងជើងដែលអាជ្ញាធរប៉ាណាម៉ាចាប់ឃាត់ទុកបន្ទាប់មកក្រុមអ្នកជំនាញទាំងនេះនឹងធ្វើរបាយការណ៍មួយទៅកាន់គណៈកម្មាធិការអង្គការសហប្រជាជាតិទទួលបន្ទុកអនុវត្តទណ្ឌកម្មលើកូរ៉េខាងជើងទំនាក់ទំនងការទូតរវាងជប៉ុននិងចិនហាក់ឡើងកម្ដៅនៅថ្ងៃនេះបន្ទាប់ពីរដ្ឋាភិបាលក្រុងតូក្យូបានកោះហៅឯកអគ្គរដ្ឋទូតចិនប្រចាំក្រុងតូក្យូទៅសាកសួរនៅថ្ងៃប្រហ័សនេះដើម្បីឲ្យរដ្ឋាភិបាលចិនធ្វើការពន្យល់ពីករណីកប៉ាល់ចិនជាច្រើនគ្រឿងបានឆ្លងចូលក្នុងដែនទឹកសមុទ្រជប៉ុនពិសេសនៅតំបន់ប្រជុំកោះសិនកាកុដែលមានរឿងចម្រូងចម្រាសរវាងប្រទេសទាំងពីរចំណែកនៅប្រទេសវៀតណាមក្បែរខាងវិញអ្នកកាសែតវៀតណាមម្នាក់ដែលបានសរសេរអត្ថបទស៊ើបអង្កេតជុំវិញអំពើពុករលួយនៅវៀតណាមត្រូវបានអាជ្ញាធរចាប់ខ្លួនដោយចោទប្រកាន់ពីបទទទួលសំណូកនេះបើយោងតាមការផ្សាយរបស់បណ្ដាញសារព័ត៌មានរដ្ឋវៀតណាមនៅថ្ងៃប្រហ័សនេះរដ្ឋាភិបាលភូមាបកប្រឆាំងភូមានិងជនជាតិភូមារាប់ពាន់នាក់បានជួបជុំគ្នានៅទីក្រុងរ៉ង់ហ្គោនដើម្បីរំលឹកខួបទី25នៃចលនាបះបោរនៅភូមាចលនាបះបោរថ្ងៃទី8កក្កដាឆ្នាំ1988របស់និស្សិតព្រះសង្ឃនិងជនជាតិភូមារាប់សិបម៉ឺននាក់នៅទូទាំងប្រទេសត្រូវបានទីហានភូមាបង្ក្រាបយ៉ាងព្រៃផ្សៃរហូតធ្វើឲ្យមានមនុស្សស្លាប់3000នាក់នេះជាលើកទី1ហើយដែលមានការរំលឹកខួបចលនាបះបោរនេះជាសាធារណៈនៅក្នុងប្រទេសបតយូកាអ្នករកស៊ីខ្នាតតូចនិងមធ្យមដែលជាផ្នែកសំខាន់មួយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចកម្ពុជាបានសម្ដែងក្តីព្រួយបារម្ភលើស្ថានភាពនយោបាយនៅកម្ពុជាក្រោយការបោះឆ្នោតហើយប្រជាករទាំងនោះបានអះអាងថាស្ថានភាពផុយស្រួយនៃនយោបាយនៅកម្ពុជាសប្តាហ៍ថ្ងៃកំពុងជាឥទ្ធិពលយ៉ាងសម្បើមដល់អាជីវកម្មរបស់ពួកគាត់សូមអញ្ជើញស្ដាប់បតយូកាដែលរៀបចំជូនដោយសុនមេសាដូចតទៅក្រោយការបោះឆ្នោតគឺមានការស្ងប់ស្ងាត់ដោយថាអស់ PPI ពីដើមយើងលក់ដាច់3ភាគឥឡូវយើងស្ងាត់អស់ PPI នៅតែ1ភាគដែលយើងនៅលក់បានដែលមានទូរីខ្លះៗគេមកចូលត្រួមទិញរបស់យើងចាចំណែកខាងខ្មែរយើងផ្សារធំថ្មីនឹងដូចជាមិនសូវមានខ្មែរមកទិញទេដូចថាគេមានការភ័យខ្លាចគេគិតពីរឿងខ្ទឹមកោបិជែងម្រេចផកគេហើយព្រោះទូទៅភាគច្រើនគេគិតរឿងនឹងបញ្ហាហូបចុកផកគេណានេះជាការតូចតែរបស់អាជីវករលូកាអាម្នាក់គឺអ្នកស្រីភេងចន្ទធូដែលកំពុងអង្គុយទន្ទឹងរង់ចាំអតិថិជនចូលជាវសម្លៀកបំពាក់ដែលបានដាក់ទម្រាបត្រៀបត្រានិងជួររនែងរណោងក្នុងតូបមួយនៅផ្សារធំថ្មីស្ត្រីមានសម្បល់សជ្រះរូបនេះបាននិយាយថាតាំងពីក្រោយការបោះឆ្នោតអាណត្តិទី5នេះអាជីវកម្មរបស់លោកស្រីមានការអន់ថយព្រោះពុំសូវមានអតិថិជនចូលមកជាវកកដោយការពីមុននោះទេគ្រឿងអីវ៉ាន់ទិញចូលដូចជាមិនទាន់ទិញចូលច្រើនអីទេព្រោះអីវាស្ងាត់ដល់ស្ងាត់ចឹងទៅយើងលក់អត់ដាច់យើងអត់មានលុយទៅប្រវល់ទៀតទេអញ្ចឹងយើងលក់ខ្លះយើងទិញចូលតិចតួចរបស់ដែលយើងខ្វះខាតណាយើងទិញចូលតិចតួចទៅហើយលម្អលែងយើងទិញច្រើនច្រើនដូចពីមុនយើងមិនថាយើងភ័យខ្លាចនៅក្នុងព្រឹត្តិការណ៍ហ្នឹងឯងប៉ុន្តែយើងអត់មានលុយប្រវល់យើងលក់អត់ដាច់យើងអត់មានលុយប្រវល់ចំណែកឯបុរសវ័យចំណាស់អាយុ49ឆ្នាំម្នាក់ទៀតលោកអ៊ុយតុងដែលបានបើកទ្វារហាងរបស់ខ្លួនតាំងពីព្រឹកព្រលឹមដើម្បីរងចាំទទួលភ្ញៀវដែរនោះបាននិយាយដែរថាអាជីវកម្មលក់ខោអាវកូនក្មេងរបស់លោកហាក់ដូចជាមិនសូវកកកុញប៉ុន្មាននោះទេនាពេលបច្ចុប្បន្ននេះព្រោះតាំងពីមានតូបជិត10រហូតនៅសល់តែតូប2តែប៉ុណ្ណោះដើមមានវិបត្តិអញ្ចឹងខ្ញុំដូចការលក់ដងក៏ខ្ញុំកាត់បន្ថយតូបដែរតូបខ្ញុំជួលគេតូបវា6តូបអញ្ចឹងខ្ញុំកាត់នៅសល់តែ2ទេព្រោះតូបខ្ញុំជួលគេវាខ្ញុំប្រើកម្រៃច្រើនចំណាយច្រើនខ្ញុំកាត់បន្ថយដល់ខ្ញុំរងមិនសូវបានខ្ញុំកាត់បន្ថយតូបដូចតូបនេះអីខ្ញុំនឹងបោះបង់ជូនឲ្យម្ចាស់គេវិញណាខ្ញុំតែសល់តែតូប2អញ្ចឹងខ្ញុំចេះតែចង់ឲ្យមានស្ថិរភាពអញ្ចឹងប៉ុន្តែបើពេលនឹងមកគ្មានស្ថិរភាពខ្ញុំនឹងបាត់បង់ហើយការប្រាក់ចំណូលអីអីចឹងដែលខ្ញុំរកបានពីមុនមកអញ្ចឹងហើយឥឡូវវាអន់ខ້ອຍអញ្ចឹងក្នុងរយៈមុនពេលបោះឆ្នោតខ្ញុំកាត់បន្ថយការទិញចូលប៉ុន្តែការលក់ចេញខ្ញុំបឋមលក់ចេញដែរតបីមានចំណាញ់តិចតួចឬទល់ដើមអីខ្ញុំត្រូវចំណាយរញចេញការរអ៊ូរទាំនៃអាជីវកម្មមិនសូវដំណើរការល្អនេះមិនមែនមានតែសម្រាប់អាជីវករនៅផ្សារធំថ្មីតែប៉ុណ្ណោះទេប៉ុន្តែសម្លេងរអ៊ូនេះក៏បានលេចឮឡើងពីម្ចាស់ហាងលក់កុំព្យូទ័រខ្មែរ Flash ដែលមានទីតាំងនៅតាមបណ្ដោយផ្លូវត្រសក់ប៉ែមដែរលោករិនមេងធៀងក៏មិនសប្បាយចិត្តចំពោះស្ថានភាពក្រោយការបោះឆ្នោតនេះដែរព្រោះជាធម្មតាហាងខ្មែរ Flash កុំព្យូទ័ររបស់លោកអាចលក់កុំព្យូទ័រមិនតិចជាង10គ្រឿងនោះទេក្នុងរយៈពេលមួយថ្ងៃប៉ុន្តែពេលនេះស្ថានភាពនៃការទិញលក់ក្នុងហាងទាំងមូល
បានប្រែសឹងមកដល់សូន្យទៅហើយអត់ទេនៅតែទៅមុខដែរប៉ុន្តែគ្រាន់តែការលក់ចេញវារៀងសោបន្តិចអត់ទៅមានភ្ញៀវទិញណាមានតែអង្គការក្រុមហ៊ុនប៉ុន្តែអតិថិជនទៅថា walk in មកទិញយើងអត់ទៅមានទេស្ទើរតែមួយថ្ងៃមួយថ្ងៃមុនលក់លិតថតបានច្រើនតែឥឡូវវិញធ្វើអត់បានណានេះមួយថ្ងៃបានមួយគ្រឿងពីរគ្រឿងអីចឹងអាជីវកម្មអត់ធ្វើបើកបានយូរមិនទេអត់ទៅនិយាយឡើងបិទទ្វារផាន់វាញ៉ៃញ៉ៃខុសពីផលិតផលប្រើប្រាស់និងសម្លៀកបំពាក់អាជីវកម្មស្រូវអង្គរដែលជាតម្រូវការជាប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋទូទៅវិញនោះมันមានបញ្ហានោះទេនេះបើតាមការបញ្ជាក់របស់លោកអុកញ៉ាលឹមប៊ុនហេងអគ្គនាយកក្រុមហ៊ុនអង្គរលូរ៉ង់លោកអគ្គនាយកបានបញ្ជាក់ថាក្រុមហ៊ុនរបស់លោកនៅតែមានការបញ្ជាទិញពីអតិថិជនទាំងក្នុងស្រុកនិងក្រៅស្រុកជាធម្មតាมันប៉ះពាល់ទេខាងអាជីវកម្មស្រូវវាព្រោះផ្នែកកសិកម្មដាំដុះទោះបីថាមានសង្គ្រាមឬមានសន្តិភាពក៏នៅដំណើរការដាំដុះទៅតាមកសិករអញ្ចឹងការលក់ដូរផ្នែកកសិកម្មហ្នឹងគាត់ថាមានការលះលោអូនតិចពីការបញ្ជាកម្មងអីឬយ៉ាងណាអាអាចទូចប៉ុន្តែបើថាផ្នែកខាងអាជីវកម្មកសិកម្មគាត់ថាមិនអីទេបើទោះបីជាក្រុមហ៊ុនមួយចំនួនដូចជាក្រុមហ៊ុនលូរ៉ង់មិនទទួលរងនៅផលប៉ះពាល់នៃវិបត្តិក្រោយការបោះឆ្នោតនេះមែនតែបរិយាកាសជាទូទៅនៅកម្ពុជាបានចាប់ផ្ដើមតានតឹងភ្លាមនៅពេលដែលមានដំណឹងចលាតបនឹងការប្រកាសធ្វើមហាបាតកម្មរបស់ប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីដែលប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតអាណត្តិទី5នេះការបោះឆ្នោតដែលគណៈបកប្រឆាំងមួយនេះអះអាងថាមានភាពមិនប្រក្រតីជាច្រើនដែលមិនអាចទទួលយកបាននោះទេសម្រាប់ប្រជាពាណិជ្ជករសេដ្ឋកិច្ចក្នុងប្រព័ន្ធមួយចំនួនហាក់សម្ដែងក្តីកង្វល់ទៅនឹងការប្រកាសដុល្លាររឹកនៅមហាបាតកម្មរបស់គណៈបកប្រឆាំងតើអ្វីជាក្តីកង្វល់របស់ប្រជាពាណិជ្ជករទាំងនោះសូមស្ដាប់លោកកឹមហៀងប្រធានក្រុមហ៊ុនអចលនៈទ្រព្យខ្មែរ Real Estate សម្រាប់បទដែលគាត់វិនិយោគទុនស្រុកខ្មែរគឺគាត់ស្គាល់ពីសារភាពយើងច្រើនគាត់ស្គាល់ច្បាស់ថាបើសិនជាប្រកាសហើយមិនធ្វើអានឹងវាជាការបំផាល់ដល់សេដ្ឋកិច្ចប៉ុន្តែបើសិនជាធ្វើវិញបាតកម្មក្នុងកម្រិតមួយដែលរដ្ឋាភិបាលគ្រប់គ្រងបានហើយគម្រោះសន្តិភាពនិយមអានោះអត់អីទេគាត់ថាយើងមានទីលានវិជាធិបតេយ្យសម្រាប់បាតកម្មអញ្ចឹងបើគាត់បាតកម្មស្រាយបាដាអីនៅនឹងគឺជារឿងធម្មតាមួយអត់មានប៉ះពាល់ធំដុំទេប៉ុន្តែអ្វីដែលទាំងយើងទាំងបរទេសវាគន់បារម្ភគឺបាតកម្មក្នុងកម្រិតមួយដែលរដ្ឋាភិបាលមិនអាចគ្រប់គ្រងបានវាទៅជាអំពើហិង្សាអានោះគឺជារឿងធំមួយដែលគួរឲ្យព្រួយបារម្ភមែនទែនសម្រាប់បរទេសដែលគាត់បានទិញដីឬក៏ទិញអចលទ្រព្យស្រាប់ហើយគឺគាត់រក្សាធម្មតាគាត់ថាគម្រោងដែលគាត់ត្រូវសាងសង់អីគឺអត់ទាន់សាងសង់គាត់អាចចាំរហូតដល់ក្នុងខែ10ដល់ខែ11បើគាត់ស្អឹមសាងសង់ហាពីខែ8ដល់ខែ11ហ្នឹង3-2ខែហ្នឹងអាការដែលសាងសង់ធំដុំអត់មានទេមូលហេតុគឺគេចាំមើលថារយៈពេល3ខែហ្នឹងបើសិនជាស្ថានភាពដំណាក់ល្អធម្មតាគឺគាត់ធ្វើដោយកម្មវិធីយ៉ាងប៉ុន្តែបើសិនជាមានបាត់ធូនមិនប្រក្រតីទេថារឿងបាតកម្មវិញឆ្ងាយហ្នឹងប្រហែលជាគាត់យាប៉ុន្តែបើអ្វីដែលកំពុងសាងសង់គឺគាត់បន្តធម្មតាមានន័យថាគាត់សង់បាន30-50%គឺគាត់បន្តសាងសង់ធម្មតាណាប៉ុន្តែបើថាអ្នកដែលថាចាប់ផ្ដើមបោះគ្រឹះសាងសង់ក្នុងខែ8ខែ9គឺអត់មានទេចុះចំណាយអាជីវកម្មផ្សារធំថ្មីអ្នកស្រីភេងចន្ទូវិញប្រសិនតើមានបាតកម្មកើតឡើងក្នុងនាមខ្ញុំជាអាជីវករគឺខ្ញុំគិតថាប្រហែលជារបររស់ស៊ីខ្ញុំវាអាចស្រុតចុះព្រោះទី1យើងភ័យខ្លាចវាមានហេតុការណ៍អីកើតឡើងដោយហេតុអ្វីផ្សេងៗដែលយើងមិនអាចគិតទៅដល់ប្រជាជនទាំងអស់គេអត់ចុះចិត្តទេអត់ចុះចិត្តនឹងភាពធ្វើបាតកម្មអីគឺប្រជាជនខ្មែរទាំងអស់ចង់បានសន្តិភាពចង់បានសេចក្តីសុខចង់ការបង្រួបរួមជាតិចង់ឲ្យបានរស់ស៊ីឲ្យស្រួលបួលរួមទន្ទឹមនឹងនឹងប្រជាជនខ្មែរចង់បានអ្វីដែលហៅលទ្ធិប្រជាធិបតេយ្យនៅក្នុងស្រុកខ្មែរនឹងឲ្យកោជបគេដោះស្រាយឲ្យស្រួលបួលដើម្បីឲ្យប្រជាជនខ្មែរទាំងអស់ទទួលស្គាល់នៅលទ្ធផលការបោះឆ្នោតដល់អញ្ចឹងទៅប្រជាជនតែងតែមានការភ័យខ្លាចក្នុងការធ្វើបាតកម្មអ្នកណាក៏ដោយក៏ភ័យខ្លាចដែរកាលណាធ្វើបាតកម្មវាមានគ្រោះថ្នាក់ដល់កូនក្មួយចៃរបស់យើងយ៉ាងណាក៏ដោយបើទោះបីជាការធ្វើបាតកម្មជាសិទ្ធិរបស់អ្នកនយោបាយនិងប្រជាពលរដ្ឋតែសម្រាប់ពាណិជ្ជករនិងស្ថានភាពសេដ្ឋកិច្ចវិញនោះវាមិនមែនជាការល្អនោះឡើយសម្រាប់កម្ពុជាជាប្រទេសកំពុងស្រីឃ្លានការអភិវឌ្ឍយ៉ាងដូចនេះសូមស្ដាប់ការបញ្ចេញមតិរបស់លោកលឹមហៀងប្រធានក្រុមហ៊ុនអចលនៈទ្រព្យខ្មែរ Real Estate ទាំងប្រជាជនទាំងអស់ទាំងអ្នកដែលមាននានាខាងផ្នែកគ្រប់គ្រងគណៈបកកណ្ដាលអំណាចនិងប្រជាជនដែលមាននានាកាន់ខាងផ្នែកគណៈបកប្រឆាំងគឺសូមគិតពីសន្តិភាពសេដ្ឋកិច្ចជាមុនប្រទេសណាក៏ដោយសេដ្ឋកិច្ចជាមុនសូមស្ដាប់យោបល់អ្នកដែលមានអ្នកដែលជំនាញខាងសេដ្ឋកិច្ចជាមុនព្រោះអីពួកគាត់គិតអ្វីដែលមានលក្ខណៈយូរអង្វែងថ្ងៃណាគាត់យើងមិនអាចគិតយកកំហឹងឬក៏យកអំពើហិង្សាមករកស្រែបានទេគឺសូមស្ដាប់យោបល់អ្នកដែលមានជំនាញសេដ្ឋកិច្ចជាមុនទៅមុននឹងសម្រេចចិត្តអ្វីមួយសូមរំលឹកថាស្ថានភាពមិនច្បាស់លាស់នៅកម្ពុជានាពេលបច្ចុប្បន្ននេះមិនត្រឹមតែធ្វើឲ្យផ្នែកពាណិជ្ជកម្មក្នុងប្រព័ន្ធមួយចំនួនត្រូវរងផលប៉ះពាល់ដល់អាក្រក់នោះទេតែវិបត្តិនយោបាយក្រៅ
ការបោះឆ្នោតមួយនេះថែមទាំងធ្វើឲ្យជ្រួលច្របល់ដល់វិស័យកាត់ដេរដែលជាសសរស្តម្ភមួយក្នុងចំណោមសសរស្តម្ភសេដ្ឋកិច្ចទាំង4របស់កម្ពុជាដោយសារតែកម្មការនីរាប់រយនាក់បានវិលទៅស្រុកកំណើតជំនួសឲ្យការរស់នៅក្នុងក្រុងភ្នំពេញជាមួយនឹងភាពភ័យខ្លាចព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយ Visual Barang AFE លោកអ្នកនាងកំពុងស្ដាប់វិទ្យុ Barang AFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងលោកអ្នកក៏អាចស្ដាប់ឡើងវិញឬទាញយកអត្ថបទព័ត៌មានណាមួយក៏ដោយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័រ www.khmae.ofi.fo Chronique bilingue Joseph Tadet នាទីខ្ញុំនិយាយពីភាសាដោយថាច់ដេតនៅក្នុងនាទីខ្ញុំនិយាយពីភាសានៅថ្ងៃនេះថាច់ដេតដែលជាសាស្ត្រាចារ្យមកពីវិទ្យាស្ថានអ៊ីណាល់កូក្នុងទីក្រុងប៉ារីប្រទេសបារាំងនឹងរៀបរាប់ប្រាប់លោកអ្នកអំពីប្រវត្តិសង្ខេបនៃភាសាខ្មែរសូមលោកអ្នកអញ្ជើញស្ដាប់នាទីនេះដូចតទៅបីតាបុកបការីគុំគ្រូហើយខ្ញុំបាទសម្បត្តិបរមទីសំដីទៅតាមសោស័កជំរាបជាបីអតន័យរៀបរមឬក្នុងបុរាណជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូមលើកយកប្រធានបទស្ដីអំពីប្រភពនិងប្រវត្តិនៃភាសាខ្មែរមកបកស្រាយជូន Chacun sait que le Khmer est la langue principale parlée au Cambodge.Mais on sait moins depuis quand cette langue est parlée dans la région. Avant de rentrer dans la matière, précisons que toute langue est d'abord parlée avant d'être écrite. Voyez-vous, nous avons dit que les gens ne sont pas les gens qui sont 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 les gensLa première source datée remonte quant à elle au 6e siècle, le stèle K600, trouvé à Ankoborei. Après, disons, approximativement 2000 ans d'existence, en tant que langue écrite, ses locuteurs se répartissent aujourd'hui entre le Cambodge, la Thaïlande et le Vietnam, sur un espace qui recoupe à peu près l'extension politique de la royauté Khmer, à l'époque d'Angkor, où le Khmer semblait être la lingua franca de la région.ពាក្យថាខ្មែរនេះគឺមិនសំដៅទៅលើតែភាសាទេគឺលើជនជាតិនេះផងដែររហូតមកដល់សព្វថ្ងៃការវិភាគទៅលើឫសគល់នៃពាក្យនេះពុំទាន់ឈានទៅដល់លទ្ធផលដែលទទួលការយល់ព្រមទាំងស្រុងពីសំណាក់អ្នកស្រាវជ្រាវទូទៅនៅឡើយនោះទេបើយោងទៅតាមការស្រាវជ្រាវរបស់លោកសាស្ត្រាចារ្យ Michel Antem ខ្មែរជាពាក្យមួយចេញពីឫសពាក្យក្នុងអំបូរភាសាមុនខ្មែរថាមៀរមានន័យថាអ្នកដុតព្រៃដើម្បីធ្វើចំការសមូមៀរស៊ូប៊ីUne préfixation en K pour donner le mot Khmer, laissant à penser que Khmer serait un nom donné par d'autres communautés pour désigner les premières populations passées du stade de chasseurs-cueilleurs à celui des déserteurs puis de riziculteurs.បាយ៉ាងនិយាយពីភាសានិយាយភាសាខ្មែរជាភាសាមួយនៅក្នុងអំបូរភាសាមុនខ្មែរដែលជាសាខាមួយនៃអំបូរភាសាធំមួយទៀតនៅអាស៊ីអាគ្នេយ៍គឺអំបូរភាសាអូស្ត្រូអាស៊ីខ្ញុំសូមបញ្ជាក់ម្ដងទៀតសូមកុំយល់ច្រឡំរវាងភាសានិងអក្សរសរសេរបើនិយាយអំពីអក្សរសរសេរវិញអក្សរខ្មែរមានប្រភពចេញពីក្រុមអក្សរឥណ្ឌាខាងត្បូងហៅថា Brahmi La question de l'origine des langues mon khmerqui remonterait il y a 4000 ans, est complexe et débattue. L'hypothèse la plus ancienne en tienne pour un foyer originel situé vers les moyens plateaux himalayens où convergent les sources des grands fleuves de la péninsule, comme le Mekong et Iravadi, pour se répandre vers le sud de la Chine, puis vers
toute la péninsule indochinoise et jusqu'en Inde en suivant le développement de la riziculture. ស្រាវជ្រាវក្រុមមួយទៀតដោយលោកបណ្ឌិតជាដីហ្វ្លុតគិតថាអំបោភាសាមុនខ្មែរមានប្រភពចេញពីតំបន់អារ៉ាកានៅផ្នែកខាងជើងនៃប្រទេសភូមាសព្វថ្ងៃការសន្និដ្ឋានទី3ដែលស្នើចេញពីអ្នកស្រាវជ្រាវជនជាតិអូស្ត្រាលីលោកបណ្ឌិតពូលស៊ីដវែលគិតថាអំបោភាសាមុនខ្មែរមានប្រភពចេញពីតំបន់ទន្លេមេគង្គផ្នែកកណ្ដាលគឺតំបន់ព្រំប្រទល់រវាងប្រទេសឡាវប្រទេសភូមានិងប្រទេសចិន Certaines de ces communautés auraient adopté d'abord la culture de tubercule, le taro, puis la riziculture. Je réfère ici à son article en 1996. L'adoption de la riziculture aurait ainsi permis la possibilité de générer des surplus agricoles et de là le développement de chefferies plus importantes, puis de royaumes qui se sont finalement dénommés Khmer. Dans cette hypothèse, ces riziculteurs ont tendu à parler un langage commun et avant tout celui de l'administration chargée d'exploiter ces surplus. Les premiers écrits en Khmer, dit vieux Khmer, sur des supports épigraphiques sont effectivement des listes de biens en surplus de la consommation quotidienne et dédiées aux divinités. ក្នុងប្រវត្តិសាស្ត្រដោយភាសាទាំងឡាយក្នុងពិភពលោកផងដែរភាសាខ្មែរបានខ្ចីពាក្យនិងខ្ចីវេយ្យាករណ៍មកពីភាសាផ្សេងៗជាច្រើនដែលខ្លួនធ្លាប់មានទំនាក់ទំនងជាមួយតាមដែលយើងអាចសង្កេតបានភាសាខ្មែរខ្ចីពាក្យជាច្រើនពីសំស្ក្រឹតនិងបាលីការខ្ចីពីសំស្ក្រឹតបានចាប់មានតាំងតែពីដើមគ្រិស្តសករាជមកម្ល៉េះគឺមុនដំបូងតាមរយៈឥទ្ធិពលនៃព្រហ្មញ្ញសាសនា Puis, durant l'époque dite post-angkorienne, c'est à trois types de langues que le Khmer a beaucoup emprunté. D'abord le pali, qui vint en partie seulement remplacer ou doubler le vocabulaire sanskrit en même temps que les Khmer adoptaient le bouddhisme du petit véhicule. Puis le siamois, la langue des Thaïlandais, avec notamment l'empreinte du système des classificateurs, mais aussi nombre de termes institutionnels. Les siamois se sont installés dans la zone par migration d'abord, à partir du Yunnan, au 9e siècle, puis ils se sont fait les supplétifs des armées mongoles au 13e siècle, et se sont alors taillés des royaumes sur les territoires des Mon et des Khmer. Mais il faut tout de suite remarquer que les choses sont beaucoup plus complexes en ce qui concerne les relations entre le Khmer et le Siamois. L'ouvrage de Michel Antemle sur les emprunts retour a montré que beaucoup de termes empruntés par les Khmer au Siamois étaient en réalité de vieux mots Khmer que les Siamois avaient emprunté aux Khmer à l'époque angkorienne. Comme pièce propéti bai del Khmer kchai mok pra khong samai kraoy samai angkor ni, que pièce perse, pièce malais, nung pièce chen. Enfin, avec la signature du protectorat français en 1963, sont arrivés des mots français, surtout des termes administratifs et techniques, souvent passés par les Vietnamiens, car les Vietnamiens travaillaient au service des Français dans l'administration. De même qu'ils travaillaient souvent dans les petits métiers de rue comme le garage, etc. Il y a également des empreintes aux Vietnamiens, à proprement dit, des termes culinaires. Notre chronique bilingue touche maintenant à sa fin. J'aurai le plaisir de vous retrouver la semaine prochaine pour un nouveau sujet. Merci et à la semaine prochaine. Vishu Barang AFE sdap dambei totul chumneh deung. Okon thach de chumpu niti khnyom nyei pi phasa. លោកអ្នកស្ដាប់ជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញមួយម៉ោងបានឈានដល់ទីបញ្ចប់ហើយសូមលោកអ្នកនាងរង់ចាំស្ដាប់កម្មវិធីព័ត៌មានរបស់យើងចាប់ពីម៉ោង7ដល់ម៉ោង8ព្រឹកស្អែកជាបន្តទៀតដែលរៀបចំជូនដោយលីវិញហួរខ្ញុំសូមអរគុណរ៉ូសាដែលបានជួយផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរចនានិងសហការីនៃវិទ្យុបារាំង AFE ទាំងអស់សូមអរគុណសូមគោរពលាគ្នា
លោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសា